តែតាមពិតមកគេធ្វើឲ្យយើងមើលក្នុងពលានេះពលានធំនេះសតមេរោគនេះអាប្រូបាយតិកនឹងជួយច្រើនណាស់បងប្អូនជួយតាមរំលាយអាហារជួយកុំឲ្យបាក់ទឹកចិត្ត depression ណាស់បងប្អូនហើយជួយឲ្យបេះដូងល្អអត់សិញញ៉ាំបន្លែពីក្មេងដល់ចាស់ទៅមែនតើពលានឹងវាប៉យវាក្តៀនយូរពេកវារុញអញ្ចឹងពលានឹងវាតាជាប៉យអានឹងកណ្ដាតែលិមួអក្រក់ចូលមកមេរោគអក្រក់នៅកន្លែងនឹងយូរពេកវាក្រចេញក្តៀនពីមិញហើយលលៀអានឹងបណ្ដោរកជាតិស្ករអត់ល្អទេបងប្អូនណាជាតិស្ករហ្នឹងណាអញ្ចឹងគេថាគេរកឃើញថាជាតិស្ករខ្លួនច្រើនពេកធ្វើឲ្យកោសិកាយើងរលាកអញ្ចឹងមិនយើងទឹកនោមផ្អែមក៏ឲ្យស្ករច្រើនពេកក្រុមប្រសាទបើយើងញ៉ាំតែទឹកចំបាច់8 7 8គឺដូចយើងញ៉ាំតែស្ករទេហើយវីតាមីន C ទៅខ្លះទៀតតែចំណីអាហាររបស់ប្រូបាយទិកយើងគឺអាខ្លែបទេអាសុខខ្លែបនោះទេដែលវាសំខាន់ដល់នៃរោគហ្នឹងយើងបោះចោលវាបាទចាំមកសុខភាពយមឯងឡោះបើយើងទឹកនោមផ្អែមទៀតនៅខ្ញុំចំហំបានចាំទៅចាអូនស្រីមួយសួយណាពូឲ្យខ្ញុំញ៉ាំផ្លែឈើច្រើនខ្ញុំញ៉ាំផ្លែឈើវិញជាតិស្ករអត់ចុះសោះចេះនៅតែដែរបាទខ្ញុំសួរថាបើញ៉ាំផ្លែឈើវិញមិនតែញ៉ាំក្រូចវិញញ៉ាំវិញមិនខ្ញុំក្រូច7 8ចំាច់យកទឹកញ៉ាំអុយអាចនឹងស្ករអញ្ចឹងមិនមានចុះវាអត់ចុះទេជាតិស្ករនឹងកាន់តែបញ្ហាទៀតវីតាមីន C វាមានហ្នឹងប៉ុន្តែជាតិស្ករណាដែលយើងប្រើប្រមអាប្លាយផ្លែឈើតាមពិតវីតាមីន C ច្រើនបងប្អូនមិនមែនផ្អែមមិនជួយជួយជាបន្លែ QQ អស់ហ្នឹងបងប្អូន QQ ណាដែលតគួនដូចកាឆែតដូចសាឡាត់ដូចស្អីណាស្វែងជាងទីសិតទៅវីតាមីននៅក្នុងហ្នឹងវីតាមីន C បងប្អូនហើយស្អីស្អីច្រើនទៀតអានឹងសំខាន់បន្តិចខ្ញុំនិយាយពីរឿងប្រូបាយទិកហ្នឹងវារំលាយអាជាតិហ្នឹងទៅជាវីតាមីនឯខ្លះក្នុងពោះវិញធំយើងណាបាទហ្នឹងអញ្ចឹងបើថាហើយមិនត្រឹមប៉ុណ្ណឹងទៀតជួយមានអាមេរោគច្រើនទៀតមិនចាឥឡូវអាខ្លះគេរោគគឺអាណាមិនល្អទៀតហើយពេញមកប្រាប់បងប្អូនឈ្មោះប្របាក់យល់ណាហើយអាបុរាណដែលគេធ្វើគេហៅថាយ៉ាអួយអួយរបៀបបុរាណណាអាខ្លះអត់ល្អដែរទេបងប្អូនណាអត់ល្អដែរទេអាតាមពិតអាយ៉ាអួរហ្នឹងអាមេរោគមកពីលិមួកយើងប៉ុន្តែអាមេរោគល្អទេដែលយើងធ្វើទីយោគិតហ្នឹងណាតែមេរោគអាក្រក់រាករូសក្អួតមកអញ្ចឹងមកវិច័យដនអ្នករោគឃើញអាយ៉ាអួរហ្នឹងណាគឺអ្នកនឹងឯងអត់លាងដៃស្អាតទៅចំបាច់ទឹកដោះគោណាបងប្អូនចំបាច់ទឹកដោះគោណាហើយដៃបងពីធ្គន់អត់លាងស្អាតប៉ុន្តែដនអាមេរោគអជាប់ដៃហ្នឹងមកវាចូលទឹកដោះគោទៅវាទៅជាយោគិតវាធ្វើទៅជាប្រអប់មកខ្មែរយើងនឹងហៅវាហ្វមិនថាប្រអប់ទៅចុះដូចយើងគេស្បៃណាគេជក់បន្តិចគេនិយាយពីរឿងផ្ទៃស្បៃជក់តើអាមួយណាល្អមួយណាក្រក់ណាស្អីយើងទៅស្បៃជក់ណាហ្នឹងអញ្ចឹងទៅវាទៅជាយ៉ាអួរទៅអាមេរោគល្អនេះវាធ្វើឲ្យអាយោគិតអាយ៉ាអួរហ្នឹងបច្ច័យដល់មេរោគអាក្រក់យើងទៅឥឡូវទៅសុខខ្មែរខ្ញុំនិយាយថ្ងៃនេះទៅប្រាប់អ៊ំចាស់តែនេះសុខខ្មែរជួនអីអារេស្ត្រង់អាដៃគេមិនស្អាតអ្នកដាំស្លទេហើយបើយើងគេដាំស្លឲ្យមិនស្អាតទៀតតែមិនបញ្យល់អានទុកថ្ងៃក្រោយខ្ញុំបញ្យល់សាច់កំបីឈឺបើចង់ទៅសុខខ្មែរទៅសំភោតមន្ទីរពេទ្យសុខខ្មែរអានឹងបញ្ហាបើចង់ដឹងទេមកខ្ញុំជួយបញ្យល់ធ្វើម៉េចកុំឲ្យសំភីពេទ្យសំភោតមន្ទីរពេទ្យសុខខ្មែរយើងសំភីពេទ្យសំភោតកូវ៉ាត់អានឹងមានជួបបាយមួយទៀតដូចអារឿងនិមុខមេរោគរបស់គេមកចូលយើងមានបញ្ហាខ្ញុំថ្ងៃនេះបញ្យល់គាត់កំការពីកុំឲ្យគ្រុនកុំឲ្យមានកូវីដកុំឲ្យមានរោគបាសាធំណាលើបបមកពីរបស់យើងវិញដល់តែអញ្ចឹងទៅគេគិតថាអាស្ត្រេនរបស់យើងនេះធ្វើឲ្យមានប៉ះពាល់ដល់អាមេរោគល្អទៀតតែអាមេរោគល្អជិតក៏ជួយស្ត្រេសយើងបាត់ទៅវិញគេមានទំនាក់ទំនងគ្នាទៀតអាយើងលំបាកចិត្តពិបាកចិត្តនេះមិនត្រឹមតែវានេះតែស្ត្រេសខ្លាំងពេកវាធ្វើឲ្យអាមេរោគ
ប៉ះពាល់ដល់ប្រវៀនយើងដែរអញ្ចឹងបើយើងថាខួរក្បាលប្រទេសទី1អានេះប្រទេសទី2ហើយប្រព័ន្ធការពារវាចងឆ្លើយអាពីអ្នកវាឆ្លងឆ្លើយទៅតាមប្រវៀនរបស់យើងអញ្ចឹងបងខ្ញុំពន្យល់នឹងបងប្អូនបងខ្ញុំឲ្យក្រដាស់នេះព្រោះបងប្អូនមើលក៏ពិបាកយល់ណាមានតែខ្ញុំមិនបានយល់ណាវិញនិយាយណាហ្នឹងហើយយើង immunity យើងឯងឆ្លងឆ្លើយជាមួយប្រវៀនយើងណាកោសិកាប្រវៀនយើងជាមួយនឹងអាមេរុកក្លោរបស់យើងហ្នឹងប្លាយ stress ពិបាកចិត្តហ្នឹងក៏វាប៉ះពាល់ដល់សុខភាពរបស់មេរុកប្រវៀនធំនេះដែរវា stress ដែរពួកវាបញ្ញាកាយយើងរស់នៅមួយយើងតែមួយយើងណាសុខភាពល្អអាមេរោគពោះវាល្អនឹងវាធ្វើឲ្យយើងអត់ stress ដែរយើងអត់យើងបាក់ទឹកចិត្តដែរយល់ហើយមិនហើយចំណីអាហារដែលប៉ះពាល់ដល់មេរោគអញ្ចឹងខ្ញុំថា stress ប៉ះពាល់ដល់មេរោគល្អឥឡូវចុះចំណីអាហារខ្លះប៉ះពាល់អត់គេសួរខ្ញុំចាប៉ះពាល់បងប្អូនអាចំណីអាហារល្អដែលខ្ញុំនិយាយមិញនៅផ្លែក្រូចបោសាត់ផ្លែអីផ្លែនេះផ្លែនោះល្ហុងស្អីស្អីចឹងល្អទាំងអស់មានជាតិសរសៃស្បែកក្តោបស្បែកអីហ្នឹងអានឹងល្អ celery ហ្នឹងតែរបស់ដែលมันល្អវិញរបស់អីដែលប៉ះពាល់អមេរុកហ្នឹងជាមហោហាដែលមានជាតិស្ករច្រើនពេកសប្តាហ៍នេះគឺតែម្នាក់ម្នាក់ពុយជាតិស្ករហើយនឹងគេដាក់តាក់នេះគេរដ្ឋាភិបាលប្រទេសច្រើនណានឹងដាក់បងតាក់ហ្មងចង់ចង់បងតាក់ហ្មងបងតាក់ស្ករហ្មងបន្តិចទៀតដល់ស្ករអីទឹកក្រូចឯឡើងថ្លៃបន្តិចទៀតម៉ាក់ដូណេកន្លែងថ្លៃដែលពុយវាស្ករវាឡើងថ្លៃណាអូវាដាក់តាក់ហ្នឹងរត់ហ្នឹងពួកអាស្កលនឹងធ្វើគុណវិបត្តិដូចបរិយនឹងស្រាញ់មិនរត់តាមអាចារ្យដាក់តាអញ្ចឹងដើម្បីកុំអោយសឹងសឹងញ៉ាំឯងតែណាត្រមអាចតែញៀនបរិយនឹងញៀនស្រាចប់ហើយរាយរត់តាមវិបត្តិបានលុយតាក់ច្រើនប៉ុន្តែអ្នកបង្កើតច្បាប់នឹងក៏ញៀននឹងបរិយញៀននឹងស្រាដែរនឹងបន្តិចជាស្រាជារបស់មិនល្អទេបន្តិចជាថ្នាំញៀនថ្នាំមិនល្អប៉ុន្តែអ្នកនយោបាយហ្នឹងក៏ញៀននឹងអាស្រ័យហ្នឹងដែរម្ល៉េះក៏ទៅជារបស់មួយជាគ្រឿងញៀនមិនល្អទេមិនល្អហ្មងបងប្អូនខ្ញុំនិយាយត្រង់ស្រាយើងញ៉ាំតិចតួចក៏អាចបញ្ហាដែរប៉ុន្តែមិនណាស់មានតិចតួចតែតាមពិតសូរ៉ាគឺជាជាតិគីមីម្យ៉ាងជាធម្មយ៉ាងសម្រាប់កោសិកាយើងអីវាធ្វើពុលសោកជានិយាយសម្រាប់អត់ត្រូវពុលកោសិការបស់យើងចាំមិនយើងល្ងីល្ងើយតែញ៉ាំជ្រើពេកណាគួរអីវាយជេរវាយអីយ៉ាងហ្នឹងដោយសារវាធ្វើឲ្យពុលគូក្បាលអស់អង្វែងអស់ណាបាទហ្នឹងដែររកជាតិស្ករអត់ល្អទេបងប្អូនណាជាតិស្ករហ្នឹងណាអញ្ចឹងគេថាគេរកឃើញថាជាតិស្ករខ្លួនច្រើនពេកណាធ្វើឲ្យកោសិកាយើងរលាកអញ្ចឹងមិនយើងទឹកនោមផ្អែមក៏ឲ្យស្ករច្រើនពេកស្ករបាយក៏ស្ករតលុងស្ករចោទុរេនក៏ស្ករណាទុរេនល្អទៅវិញប៉ុន្តែយើងញ៉ាំច្រើនពេកទេបើថាមកក្របទីវាមិនអីទេតាមពុទ្ធរេនមានជាតិសាយមានជាតិស្ករតែមានជាតិវីតាមីនច្រើនមានម៉ាក់ណេស៊ីយ៉ាមហ្នឹងអីតែតែយើងដាក់ច្រើនពេកវាស្ករវាច្រើនពេកឯអានោះបញ្ហាទៀតនោះប្រហែលយើងត្រូវដឹងជាងគេមួយរៀនបងប្អូនថាដឹងអាណាធម្មពលច្រើនអាណាជាតិគេហៅថា glycemic index តើវាជាតិចូលឈាមលឿនឬយឺតត្រូវដឹងអាហ្នឹងហើយ calorie នេះគឺធម្មពលឯងជំនិតតយល់បើយល់ទៅយើងមិនសូវអីបាទហើយទី1ទី2គឺថាជាតិស្ករហ្នឹងបញ្ហាធ្វើឲ្យប៉ះពាល់ដល់មេរោគអត់របស់យើងទី3អា processed food អា food ដែលយើងគេធ្វើសាប់សាប់ឲ្យយើងញ៉ាំនៅទាំងតាមសុខនេះយើងមិនអាចជំនៃទៅតែខោទៅវូវើអីយើងទៅទិញណាទិញអីបងប្អូនតែទៅទិញហែមទៅទិញសាឡាមីទៅតែចាបេកឹនទៅអានឹងវាស្រាប់ស្រាប់តែយើងញ៉ាំយូរម្ដងមកកៅវាអត់បញ្ហាបើយើងរាល់ថ្ងៃប៉ះពាល់ដល់មេរោគល្អរបស់យើងអាគេទៅស្រាប់ស្រាប់មកពុំមានដាក់ឲ្យឆ្ងាញ់ដាក់វិជ័យច្រើនដាក់អំបិលច្រើនដាក់ស្ករច្រើនដាក់ខ្លាញ់ច្រើនដាក់គេហៅអាជាតិគីមីមាន enhancing flavor បងប្អូនញ៉ាំលើកមីធំចុះមីឆុងណា
ូមកពីថៃសិតតាជាតិសាច់ជ្រូកសាច់មាន់ស្អីណាបានបាក់ឃ្យូផុកអីណានេះអានេះគឺជាគីមីដែលគេបង្កាត់ក្លិនរបស់រៀនគីមីខ្ញុំរៀនតែហ្វាមស៊ីសំនេះបើថាមិនរៀនបានអានេះកំពុងបន្ទុកខ្ពស់វាអាចយើងចូលរៀននេះយើងប្រហែលសំខាន់ណាគីមីមកយើងធ្វើអីក៏បាននេះឥឡូវនេះសម័យបន្តិចទៀតខ្ញុំចង់និយាយលេងបងប្អូនចង់សានបន្តិចក៏បានឥឡូវយើងចង់ធ្វើសាច់គោទៀតណាបងប្អូនសាច់គោលើបងយើងសាច់គោនៅក្នុងសប្តាហ៍នេះគោមួយរំបានសាច់យើងមកញ៉ាំចំណាយធនធានច្រើនពេកទាំងទឹកទាំងស្មៅស្មៅត្រូវចិញ្ចឹមប្រតិកទឹកក៏ត្រូវគោត្រូវញ៉ាំហើយគោនឹងទៀតរំតបានសាច់អស់ធនធានច្រើនណាហើយបញ្ហាដល់ផែនដីទៀតព្រោះគោវាចេញខ្យល់វាដើរខ្យល់ផោមរបស់គោនឹងមេតែនឹងប៉ះពាល់ដល់អូសុនដែលយើងសន្តពផែនដីទៀតម្ល៉េះបើយើងថ្ងៃក្រោយកំសើញញ៉ាំគោល្អញ៉ាំត្រីល្អវិញមិនសូវបញ្ហាណាបងប្អូនណាអានឹងនិយាយលេងពិតប្រកបអានេះម្ល៉េះគេអ្នកវិទ្យាសាស្ត្រឡើយគេយកកោសិការបស់គោហ្នឹងទៅចិញ្ចឹមទៅទៅជាសាច់គោអញ្ចឹងហើយគេដាក់ម៉ាស៊ីនឡើយយើង copy បានណាបងប្អូន copy សាច់ហ្នឹងក៏បាន copy ឯងក៏បានដែរទេវាមិនបាច់អីទៀតស្រួលឡើយមិនសាប់មិននេះទៀតទេឡើយគេយកអាសាច់ដែលគេចាំបានហើយគេដាក់ចូលម៉ាស៊ីនតើម៉ាស៊ីននេះវា copy ដូចយើងយ៉ាងវាយើងគំនូសចឹងអា computer គូចកគូឡើងណាចេញមកសាច់មកម្ដុំហ្នឹងប៉ុន្តែវាធ្វើឲ្យដូចសាច់គោមែនទេយើងមានដាក់ខ្លាញ់ទៅជាមួយអាសាច់នឹងផងតែចឹងទៅវាចេញមានសាញ់ស្តប់ខ្លាញ់ស្តប់អីចឹងណាបងប្អូនហើយមិនយើងអាងជាទៅដូចគ្នាទេអនាគតព្រមឲ្យពិភពលោកយើងយ៉ាងមិនហ្នឹងព្រោះ AI ជា artificial intelligence វា smart ពីប្រកាយពេកចឹងយើងអត់ធ្វើការអត់ការងារធ្វើយើងពុយបរំនេះទៀតហើយបញ្ហាតើយើងអត់ធ្វើអីគឺសុខភាពយើងអត់ល្អទេបងប្អូនមើលកុនមួយអូឌីហេចខ្ញុំមើលទៅខ្ញុំចង់សរសើរនិយាយត្រឹមត្រូវនៅការរស់នៅសម័យនេះអានេះជាខាធូនទេគេធ្វើណាគេ animation នេះប៉ុណ្ណោះនិយាយត្រូវដល់ត្រូវមែនតើមកខ្ញុំបាញ់និយាយតែអញ្ចឹងខ្ញុំជាប្រត់មកខ្ញុំជាប្រត់ខ្ញុំនឹងកាត់តែអញ្ចឹងអត់ចាប់រឿងប្រធានមកយកនេះឡើយប៉ុន្តែមួយប៉ុន្តែខ្លាចអត់បងប្អូនណងអារឿងនេះល្អមែនតើបងប្អូនណាមានមេពេលទៅមកថា over the hedge hedge ណាបងប្អូនអានឹងល្អមែនតើបងរឿងហ្នឹងរូបគំនូរមែនប៉ុន្តែដូចរឿងជីវិតបច្ចុប្បន្នយ៉ាងឯងបាទម្ល៉េះហើយជាតិស្ករមួយជាតិ processed food ហ្នឹងគេនឹងថាប៉ះពាល់ដល់មេរោគអររបស់យើងណាដូចយ៉ាងហែមដូចស្អីស្អីទៅស្រាប់ស្រាប់អានឹងវែងឆ្ងាយខ្ញុំមិនអាចនិយាយទេថ្ងៃណានិយាយតែចំណៃហាមកបងប្អូនចង់នឹងនិយាយថាចំណៃហាណាល្អក្រក់ចំណៃហាមួយមួយដែលគេធ្វើមានជាតិអីឃើញសពថ្ងៃបងប្អូនមើលថានៅប្រអប់ណាចុះអានេះលេខ100ម៉ានអាលេខអី4 104 100ហ្នឹងងប់ដាក់តែអញ្ចឹងយើងដឹងស្អីតោះយើងឆែកមើលកុំព្យូទ័រមិនដឹងថាមានអីអាហ្នឹងតែបញ្ហាដល់សុខភាពយើងច្រើនវាដាក់ច្រើនពេកធ្វើឲ្យយើងឆ្ងាញ់ហ្នឹងថា enhancing flavor antioxidant a preservative អាខ្មោចយកអីណានៃវាដាក់ណាទៅមក lactic acid វាដាក់ចូលវិញពេកយើងដាក់មិនអស់អប់នំលើអីណោះម្ល៉េះវាត្រូវដាក់លេខទៅវិញបងបងគាត់ចង់ដឹងអគុយថា5នាទីហ្នឹងទៅរោមើល10នាទីហ្នឹងរោដើម្បីតែក្នុងហ្នឹងមានអីណាអាហ្នឹងទៅប៉ះពាល់ដល់សុខភាពរបស់មេរោគរបស់យើងដែរបងប្អូនសូរ៉ាមេរ៉ៃប្រកបប៉ះហ្នឹងវាចូលទៅលឿនណាស់តែគូក្បាលទៅអីខ្ញុំថាពុលកោសិកាណាតែវាដល់ពវៀនធំទៀតក៏លឿនអាហ្នឹងលឿនណាស់បាត់ជើងចេញលឿនមកតែញ៉ាំស្រែជើងព្រៀបទៅទៅគុណយ៉ាងណាបាត់ជើងទូយបងប្អូនណាណែកតពះពណ៌ដល់អាមេរុកនេះដែរពុសូរ៉ាវាជាថាផ្សះខ្ញុំនិយាយចំគាត់ដែរយើងយកដៃជួយអាហែនសេនតៃសអាល់កុលឯអាកុលយហអាកុលប្រាំងហៅអេតាណុលរីថាហ្វាមស៊ីអានេះវាគេប្រើឲ្យ 70% គេសម្រាប់មេរុកណាម្ល៉េះវាទៅសម្រាប់អាមេរុកល្អរបស់វាដែរបងប្អូនកុំភ្លេច
ណាយើងមិននេះមិនសម្លាប់ដែរអាហ្នឹងហើយខ្ញុំមើលថាយើងអ្នករលីកពវៀនខារោគមួយថា diverticular disease អាហ្នឹងរោគមួយដែលយើងជួននេះកំឡែពូជណាអាមេរិកជាមួយឬមួយក៏យើងអត់សេញញ៉ាំបន្លែពីក្មេងដល់ចាស់ទៅមែនតើពវៀនហ្នឹងវាប៉ោយវាក្តៀនយូរពេកវារុញអញ្ចឹងពវៀនហ្នឹងវាតាជាប៉ោយប៉ោយអាហ្នឹងកណ្ដាតែលិមួអក្រក់ចូលមកមេរោគអក្រក់នៅកន្លែងនឹងយូរពេកវាក្រចេញក្តៀនពីមិញហើយលលាអាហ្នឹងបណ្ដោព្រោះមីក្រូមេរោគអក្រក់តែទ្រឹស្ដីក្រោយប្រហែលឆ្នាំ1-5ឆ្នាំមុនលោកស្រីវិចិត្រនោះគាត់ថាគាត់មើលពីនិតទៅអ្នកខ្លាំងញ៉ាំមួយជីវិតញ៉ាំតែបន្លែផ្លែឈើច្រើនប៉ុន្តែនៅមានហ្នឹងដែរគាត់ថាដោយសារតែយើងប្រើពេកដូចយើងប៉ោប៉ោអញ្ចឹងយើងតែផ្លុំវាចុះឡើងចុះឡើងវារីកតែយើងមកជឿហងៃទេប៉ុន្តែវារីកតែអញ្ចឹងពវៀនធំយើងវានិយាយថាវាយឺតចុះឡើងណាដូចសរសៃឈាមមានណាអូក៏អាចមានបញ្ហាដែរខ្ញុំក៏មានបញ្ហារោគនឹងដែរដែរវិទ្យាល័យនេះដែរដោយសារយើងញ៉ាំពីទុយដល់បន្លែយើងញ៉ាំច្រើនបន្លែបើប៉ុនប៉ុនហីលេងឯង7មកឆ្អែតចុះអត់មានញ៉ាំដល់មានអីញ៉ាំមិនដែរមានតែពុយ7ខ្ចីដាក់ឯងមកឆ្អែតមកវាឃ្លានពេកក្តាមទៅកាប់អុសយកទៅឲ្យប៉ុនប៉ុនគេដាំទឹកដាំស្រតំឃ្វៀលកោតចងកោតទៅចងឲ្យរត់ទៅរកក្តាមលុកក្តាមលុកក្តាមក្តាមអាំងឲ្យហ្មងជុំមានអីញ៉ាំទៀតមានតែ7ក្តាមជិតតែក្តាមដាក់ឯងអាំងនឹងញ៉ាំឯក្តាមឲ្យមកឆ្អែតពេញមកពោះហ្មងបាត់ជើងមកស្អែកឡើងក្តាមតដែរចឹងវាអត់ទឹកតែអាស៊ីតវារំលាយអត់អត់រីមែនមកទាំងអស់វារំលាយបានដែរប៉ុន្តែមួយចំនួនមកវិញមួយចំនួនមកវិញអាហ្នឹងគេធ្វើឲ្យពវៀនយើងវាយឺតទៅពវៀនយើងដាក់អាសិតអារឹងរឹងទៅហ៎តែវាមិនគ្រោះថ្នាក់អីទេគេថាវាពពវៀនយើងធ្វើមិនបំផត់រងហើយវាបញ្ហាតែយើងក្តៀនញឹកញាប់វាអាចមានរោគស្តាក់នឹងយូរថ្ងៃពេកវាធ្វើឲ្យយើងលេខពវៀនអញ្ចឹងមិននិយាយពីមហានិពវៀនទៀតលើបងប្អូនចេះឲ្យចំមិនសមមិនសមថ្ងៃនេះមានបងប្អូនខ្លះគាត់ទៅសុខភាពយូរពេក10ឆ្នាំគេក៏មកក៏មានបញ្ហាពវៀនព្យាបាលសុខភាពគេកាត់ហើយនៅតែអត់នេះណាមកព្យាបាលនេះក៏មានមេតិខានរំសុំបាននេះណាអានឹងគឺខ្ញុំចង់និយាយបងប្អូនពីរឿងដែរណាមហារីពវៀនម្ដងទៀតណាបងប្អូនណាអានឹងនឹងមួយសូរ៉ាមេរ៉ៃណាបងប្អូនហើយឆ្នាំខ្លះទៀតក៏អាចប៉ះពាល់ដល់មេរោគអស់ដែរអញ្ចឹងបងប្អូនចាំតែទៅហ្វាមស៊ីគេថាអូអ្នកឯងលេបឆ្នាំផ្សាយគួរតែលេបអានេះមែនគេឲ្យរបស់យើងតាមត្រូវអត់មានខុសទេពួកកណៃយើងញ៉ាំតាមផ្សារទៅវាសម្លាប់ចោលអស់អាមេរោគមិនថាល្អក្រក់នោះពវៀនធំវាអស់លលីហ្នឹងពេលបងប្អូនលេបទៅគំភ្លេចថាសំផ្សាររត់ទៅគ្រប់កន្លែងចានឈ្មីក៏ទៅពវៀនក៏ទៅអីក៏ទៅវាសម្លាប់ទាំងអស់ប៉ុន្តែវាល្អដែរជួយបីឆ្នាំខ្លះដូចឆ្នាំអាម៉ាមីឈូហ្វ្លេជូលមីត្រូនីសូលឬក៏អាម៉ុកស៊ីសលីនវាជួយសម្លាប់មេរោគដែរផងដែរប៉ុន្តែសម្លាប់វាអត់ល្អដែរពួកវាសម្លាប់អត់ល្អដែរនៅពវៀនយើងម្ល៉េះមកគេចាត់ថាឯងលេបថំផ្សាគួរតែលេបប្រូបាទិកល្អមែនពួកយើងសម្រាប់អាក្រក់អស់ហ្នឹងណាយើងដាក់ប្រូបាទិកសិនល្អវាល្អថាម្ល៉េះល្អទៅវិញម្ល៉េះបងប្អូនគំភិតតែលេបប្រូបាទិកថ្ងៃណាលេបថំផ្សាដុកទ័រឲ្យញ៉ាំមកទឹកបងប្អូនត្រូវទៅញ៉ាំបន្ថែមអត់មានរោគល្អណាប្រូបាទិកណាតែអញ្ចឹងអត់ល្អពួកយើងអស់មានរោគល្អហើយពួកយើងថាមានរោគល្អសំខាន់ណាប្រព័ន្ធការពារយើងគួរក្បាលយើងតិចតិចខ្ញុំនិយាយតាមការបាក់ទឹកចិត្តឲ្យមានតំណែងតំណងគ្នាខ្ញុំឆ្ងល់ណាស់អ្នកប្រាជ្ញគឺអ្នកខាងវិទ្យាសាស្ត្រគេបកការបើញ៉ាំតាមផ្សះសម្រាប់បើតាមផ្សះមួយទៀតគេហៅ flay jol ខ្មែរយើងមកពួកលាវមកចំណងមកចែកចូលទៅសុំដុកទ័រទៅទីញ៉ាំតាមលេបថាគីមល្អធ្មេញដល់តាមពួកវាសម្រាប់មេរោគហោះថ្ងៃទៅទៅវាសមអត់កើតវិញខ្ញុំតោះខ្ញុំជុំចំណាយទីញឹកម៉េះអូញ៉ាំតែធ្មេញដល់មានបងប្អូនផ្សះវិសុខប្រាញ់ខ្ញុំថាអត់ល្អទេតែសម្រាប់មេរោគល្អហើយចាញ់បានឈប់ទៅ
អញ្ចឹងទីគិតតែមកទេងសម្រាប់ពេលឲ្យដុកទ័របាច់ចិត្តល្អផងទៅដុកទ័រមួយចាញ់ឲ្យដុកទ័រមួយទៀតវាអត់ត្រូវការអញ្ចឹងយើងកុំភ្លេចតាមផ្សះសម្រាប់អាវុធចាស់យើងអត់មានអាវុធថ្មីទេមេរោគគេមេរោគទាំងអស់គេមានអាវុធថ្មីជានិច្ចដូចឆ្នាំនេះចាក់វ៉ាក់សាំងគឺមេរោគថ្មីទៀតបងប្អូនកូវីដមកហ្នឹងគេព្រួយបារម្ភកូវីដទៀតតែវាមកសិតតែថ្មីសិតតែកងតបថ្មីមកអាសត្រូវយើងអាយើងមានតែកំភ្លើងចាស់រហូតមកទល់ថ្ងៃនេះសិតកំភ្លើងចាស់បងប្អូនក្រុមហ៊ុនថាមិនអត់រោដូចជាអតិថិជនខ្ញុំនិយាយប្រឹងតាមផ្សះនេះខ្ញុំអត់បាននិយាយច្រើននេះខ្ញុំនិយាយបញ្យលលឿនពេកប៉ុន្តែតាមពិតតាមផ្សះហ្នឹងគឺជាអាវុធរបស់យើងតែអាវុធយើងចាស់កម្រិលហើយក្រុមហ៊ុនថាមិនអត់យកលុយទៅចំណាយអានឹងទៀតទេតែយើងមិនប្រយ័ត្នចេះតែប្រើប្រេងផ្លោះទៅថ្ងៃណាវាសូមពិភពលោកយើងរាប់លានណាតែមនុស្សអត់សឹងដល់ទៀតបើសារមេរោគស្លាប់យើងវាខ្លាំងជាងយើងខ្ញុំនិយាយទៅមិនអានឹងបោកមករឿងហ្នឹងស្លាប់មេរោគក្នុងពលធម៌ពេលបងប្អូនលេបតាមផ្សះហើយ complete ទៅរាប់ probiotic ណាដើម្បីលេបខ្ញុំជួយចាត់អា multibiotic វាមកទៅអស់ចូលមកវិញហើយមេរោគក្នុងដបវាមានច្រើនមុខហើយគេកំពុងនៅសិក្សាតទៅទៀតបងប្អូនមិនមែនតែ 100% ទេណាដឹងម្ល៉េះយើងញ៉ាំរៀងទៀងទាត់រាល់ថ្ងៃតាជាពិសេសបើយើងញ៉ាំគាត់ទៅសុខភាពល្អទេខ្ញុំជួយបងប្អូនសុខទូទៅញ៉ាំ multibiotic តាវាមានស្អីទាំងអស់មកគ្រប់យ៉ាងហើយការសិក្សាចេះតែសិក្សាហ្នឹងឯណាតែការសិក្សាខ្លះគេថាអាចនឹងមានដែរបើយើងញ៉ាំច្រើនពេកដូចខ្ញុំនិយាយត្រង់អានេះខ្ញុំផ្ទាល់ខ្ញុំញ៉ាំពីរមុខអា multibiotic ផងអា antibiotic ផងអាពវៀនផងអាទូទៅផងដល់ខ្យល់ច្រើនមែនតើបងប្អូននិយាយត្រង់ជួនឯងចង់ទប់អត់ឈ្នះប្រាំងចាប់ប្រាំងជាប់ដែរគេចាញ់មកមុខគេមុខឯងនេះជួនឯងអានឹងដឹងខ្លួនឯងប៉ិនមិនខ្មិចលេបជួនឯងខ្លាំងខ្លះខ្លះឆ្លាស់អានេះទៅស្អែកអានេះទៅតជួនឯងចិត្តដាក់ឲ្យពីណាអានឹងហើមពោះបន្តិចដល់ខ្យល់ជាងបន្តិចណាបងប្អូនបាទហ្នឹងនៅនេះដែរអានេះក៏ដឹកដែរបងប្អូនណាហ្នឹងហើយហើយបើមានបញ្ហាសួរអសតការីជេនិចបងប្អូនឬក៏អ្នកធ្វើការនៅហ្វាមស៊ីពួកគេត្រៃនេះញោមបងប្អូនអាមេរោគនេះត្រៃនេះញោមដូចបងឯងបងប្អូនឃើញរូបដែលខ្ញុំដាក់ហ្នឹងគឺមេរោគអស់ហ្នឹងឯងដែលខ្ញុំដាក់ឲ្យបងប្អូនឃើញណាគឺជាមេរោគប្រូបាតិកហ្នឹងឯងណាបាទខ្ញុំឲ្យមើលបន្តិចមើលបាទអានោះគឺមេរោគហ្នឹងឯងប៉ុន្តែមេរោគអស់ហ្នឹងគេថាវាសំខាន់ណាអ្នកអពពួកនេះដែលជុំវិញអស់នេះបងប្អូនអ្នកជុំវិញអស់នេះណាគឺជាមេរោគអនុបញ្ច្រើនមកទៀតអីគាត់ដាក់គាត់ល្អមើលបងប្អូនណាព្រោះតាមពិតមកគេធ្វើឲ្យយើងមើលក្នុងពវៀននេះពវៀនធំនេះសតតែមេរោគនេះចឹងមិនណាវិជ្ជៈមនុស្សនោះថាប្រហែលមកចង់មកថាពីមុខយើង1គីឡូចង់កន្លះគីឡូសិនមេរោគខ្ញុំបែរជាគាត់ចាំមិនផ្សាយធ្វើគាត់គឺណាមួយបាទណាមួយឥឡូវខ្ញុំបញ្ជាក់ថាចង់បញ្ចប់ថានិយាយពីមេរោគហ្នឹងសិនគឺថាមេរោគហ្នឹងយើងញ៉ាំថាបានទៅមេរោគណាស់ដែលរស់អាមេរោគងាប់អត់សិតបានការប្រមាណចម្លើមុនជួយចិត្តប្រាមេរោគនោះអានោះជួយវាងាប់ខ្លាំងណាស់ឥឡូវនេះគេធំមិនអត់បានវារស់នៅរហូតចឹងខ្លះក៏មូលខ្លះមាននៅអតិតកគឺល្អដែរអានៅក្រៅក៏ល្អដែរប៉ុន្តែនៅក្រៅគឺថាមានការសិក្សាថ្មីថ្មីទៀតក្រៅក្រោយនេះនឹងកាន់ល្អទៀតណាតិចទៀតអតិតកបែបលែងមានឬជំនាញចឹងមកយើងត្រូវការញ៉ាំប្រមាណច្រើនដែរគឺញ៉ាំផងហើយទៅស្រួលដល់សុខភាពយើងហ្នឹងបងប្អូនណាបាទប៉ុន្តែគុណវិបត្តិគុណផលបាក់មិនទាន់ដឹងច្បាស់នៅឡើយទេតែមានតិចខ្ញុំជួបឯកសារតមួយចថាអូតែញ៉ាំច្រើនពេកអាចប៉ះពាល់ចឹងចុះខ្ញុំក៏មិនទាន់ជឿទេព្រោះពវៀនយើងតាំងពីរាប់លានឆ្នាំមកវាមានអាមេរោគនៅហ្នឹងខេងគ្រូក៏មានឆ្មាក៏មានឆ្កែក៏មានទាំងអស់ហ្នឹងតែសត្វណាក៏មានដែរមេរោគហ្នឹងណាហើយខ្ញុំបញ្យល់យ៉ាងខ្លីទៅចុះអំពីមេរោគហ្នឹងបងប្អូនអញ្ចឹងមេរោគបងប្អូនទៅហ្វាមស៊ីគេបញ្យល់យើងណាថាមេរោគណាល្អមិនល្អស្អីស្អីហ្នឹងណា
ហើយខ្ញុំនឹងនិយាយចំណៃហានៅបន្តនិយាយពីមេរោគហើយនិយាយពីចំណៃហាណាដែលសម្បូរមានជាតិមេរោគល្អបងប្អូនណាខ្ញុំកាត់ឲ្យនេះខ្ញុំព្រីមកចាំមើលអញ្ចឹងមេរោគមួយទៀតខ្ញុំចង់និយាយគាត់ទៅប្រាប់ឈ្មោះបងប្អូនបាច់ចង់ចាំហ៎ Bacillus subtilis អរណល្អមកអាមេរោគនេះខ្ញុំពន្យល់តិចតែមេរោគមួយទៀតប៉ុន្តែមានច្រើនណាបងប្អូនណាមានអាមល្អក៏មិនពន្យល់តែយើងពុំមិនមែនជាបងប្អូនទៅទៅការចង់ដឹងដឹងតែលេបបានណាហើយខ្ញុំពួកខ្ញុំមិនត្រូវដឹងអញ្ចឹងបានអាមេរោគដែលល្អនេះខ្ញុំនិយាយពីតិចទៅតែមានអីខ្លះគុណសម្បត្តិរបស់មេរោគល្អដែលជារោគថ្មីថ្មីឃើញក្រោយនេះតាមពិតអាមេរោគមកពីណាគេឃើញនៅតាមដីវិញណាអាដីយើងក៏នៅអា compost នេះតែយើងដាក់បន្លែផ្លែឈើអីចោលលួយណាបើគេយកមកសិក្សានោះសាប់មានអាមេរោគមួយគឺជួយរំលាយអាហារបន្លែផ្លែឈើហ្នឹងអញ្ចឹងបងប្អូនសុខប្រទេសនេះគេចែកលើកទឹកចិត្តយើងឲ្យធ្វើអា compost ហ្នឹងមានអ្នកសល់បន្លែផ្លែឈើចាំងមន់ចាំងឆ្កែចាំងត្រឹកអូយចោលស្រួយចាំងមន់ចាំងត្រីអីណាហើយជាមួយបន្លែអីអីដាក់ចូលទាំងអស់ហ្នឹងណាហើយយើងទៅដាក់ឲ្យវាលួយតែតាមពិតយើងដាក់ទៅខាងសូលហើយដល់ហ្នឹងគេសឹកគេទៅចាក់កន្លែងមួយពិសេសដើម្បីបង្កើតហ្នឹងណាបង្កើតជីល្អតាមពិតជីល្អហ្នឹងបងប្អូនសាកមើលទៅទិញធុងមួយទៅណាដាក់អាហ្នឹងលួយហើយទៅដាក់ដំណាំ number 1មកល្អហើយធម្មជាតិទៀតកុំបាច់ទៅទិញនៅផ្សារផ្សោអីណាទៅខាងកន្លែងបណ្ណីអីអាហ្នឹងល្អមកបងប្អូនអាហ្នឹងគេ composting យេនៅ council ដែលគ្រប់កន្លែងដូច council ខ្ញុំសាលាក្រុងគឺខំបង្រៀនថាបងប្អូនកុំបោះចោលកុំចាក់ចោលនោះវាខាតរបស់នោះគឺជារបស់មកហាដែលយើងញ៉ាំដល់យើងវាបោះចោលសំណល់វាទៅដាក់ឲ្យបន្លែផ្លែឈើនោះអូដោះល្អហ្មងជីវជាតិជុំវិស័យក៏មានអស់អីក៏មានដែរអានឹងខ្ញុំនិយាយចឹងអានឹងមេរោគនេះគេឃើញមកពីណាមកពីតា composting ទៅវិញបងប្អូនជឿខ្ញុំឲ្យលេងនិយាយលេងឲ្យយល់មិនតាក់ទងអារឿងបងប្អូនដែលគេមកដាច់សម្រាមនេះរាល់អាទិត្យណាឲ្យបងប្អូនយល់អញ្ចឹងបាញ់យល់អត់ត្បတ်នេះមកបញ្ចូលហើយខ្ញុំយកតាមេរោគមួយពីរនោះមកបញ្ចូលលេងបងប្អូនអាមេរោគនេះគេរកឃើញទៅទៀតមិនទេគេថាអាបាក់តេរីនេះអត់មានបញ្ហាគ្រោះថ្នាក់ដល់យើងវាជួយរំលាយអញ្ចឹងចលេនមុខវារបស់ចលេនល្អបងប្អូននិយាយធៀបចេះប្រត់មកខ្ញុំចលេនមុខងារវាបើយើងដាំតំណមានចលេនល្អណាបងប្អូនវាធ្វើដីរៀងលលាយស្រួលណាតែបន្លែយើងឬក៏ដាំចៃថៅដាំអីតលុងអីវាស្រួលឲ្យអាមើមវាធំល្អហើយធ្វើឲ្យមានជីវជាតិល្អនៅក្នុងដីណាចលេងមុខងារវាល្អចុះនៅផែនដីវាមានការតំណាក់តំណងគីពេអង់គ្លេសវាថា ecology ទៅពឹងគ្នាទៅវិញទៅមកតែដល់យើងកាប់ព្រៃកាប់អីអស់អាព្រៃយើងត្រូវការវាព្រៃដើម្បីកុំឲ្យទឹកជន់កុំឲ្យភ្លៀងហួហែតឬក៏អត់ភ្លៀងហើយទប់ទល់កុំឲ្យជំនន់កុំឲ្យអីណាហើយសត្វទាំងអស់នោះរស់នៅជាមួយយើងគឺសុខដុមរមនាណាខ្លាស៊ីឆ្លុះក៏ស៊ីស្អីស្ដឹងណាតែមកទៅវាប្រជាជនវាអត់ច្រើននេះវានៅល្មមល្មមអញ្ចឹងមកពីដើមយើងអត់មានច្រើនព្រោះយើងស្លាប់40ឆ្នាំយើងស្លាប់អស់ដោយសារមេរោគស្លាប់យើងហើយទី2ទៀតដោយសារមិនសុំសុខខ្លាស៊ីហូបយើងមិនសុំសុខយើងហូបខ្លាវិញអានោះទៅបានម្នាក់ណាស់ណាខ្លាំងអានឈ្នះពីដើមណាបងប្អូនអញ្ចឹងដូចតែគ្នារឿងអស់ហ្នឹងចាំមិនថាយើងគិតថាបើយើងកំចាត់ព្រៃឈើឲ្យយើងធ្វើបាបខ្លួនយើងប្រទេសណាដែលកាប់ព្រៃឈើគឺយ៉ាប់គឺថាហួតហែងអត់ទឹកអត់ភ្លៀងអានឹងរឿងធំហ่ะរឿងខ្លួនយើងឯងទៅហៅប៉អិនទៅឡើងទៅថាសួរហៅប៉អិនជួយឲ្យភ្លៀងអត់ទេប៉អិនអត់ដែរហ្នឹងតែតើយើងអត់ទឹកនៅនេះប៉អិនក៏អត់ទឹកដែរនៅឋានសួគ៌នោះនិយាយលេងបងប្អូនណាហ្នឹងហើយបងប្អូនទៅកន្លែងហើយមេរោគនឹងទៀតគេយកទៅសិក្សា6ឆ្នាំបងប្អូនគេយកមេរោគហ្នឹងទៅតាមបងប្អូនដែលលើគេទៅឋានប្រច័នអង្គការ NASA
គេយកទៅឋានប្រចាំឲ្យមេរោគនៅទៅរួនឋានប្រចាំណាគេយកអាក្រក់នេះអាស្វរនេះមានយ៉ាងណាបើថានិយាយពីមន់នៅប្រពងមន់ឡើយតែមានទីរោគក្នុងហ្នឹងបើមិនតន់ញាស់អានេះគេយកទៅនៅឋានប្រចាំនេះ6ឆ្នាំមិនតាមប្រចាំណានឹងគេយកទៅរស់នៅលើអាកាសនោះមិនហើយគឺថាមេរោគរស់នៅមកបងនៅក្នុងយើងទៅលើអាកាសធាតុតើអ្នកឯងសុខភាពល្អមើងមកបន្តទៅគូរស់ណាព្រោះទំនាញដីវិទ្យាស្អីក៏ទៀតដែរមិនមែនស្រួលទៅរស់នៅលើអាកាសនោះទេណាអ្នកវិទ្យាសាស្ត្រជាខំរកឯងប៉ុន្តែជឿខ្ញុំមិនជឿថាអនាគតទៅនៅឋានប្រចាំឬក៏ទៅនៅអាម៉ាសឯកានេះនៅអត់កើតទេមនុស្សយើងនោះព្រោះវាអត់មានអុកស៊ីហ្សែនអីអណ្ណាទៅបង្កើតអុកស៊ីហ្សែនចូលឡើងណាមានលុយគាត់ទៅជីកទៅអស់ប្រហែលលានទៅរាប់ទៅដល់ឋានប្រចាំឬឋានម៉ាសណាអានឹងបាទអានឹងបញ្ហាខ្ញុំនិយាយរឿងលេងនេះឲ្យបងប្អូនស្គាល់អាមេរោគនោះរស់នៅក្នុងអាកាសទីក្តៅនៅលើមេឃបងប្អូនហើយកន្លែងស្ងួតទៀតពូនៅលើមានភ្លៀងមានអីណាបាទនៅលើអាកាសគេហៅថានៅ space បងប្អូនអត់មានទេមកហើយអាមេរោគនេះទៀតបើត្រូវទឹកអាស៊ីតកាពះយើងអត់លីទៀតពូខ្ញុំថាវានៅក្នុងសមងដល់វាឆ្លងកាត់ដល់ពវៀនយើងបានវាញាស់ចេញមកនេះអានេះល្អមេរោគដែលខ្ញុំនិយាយមិញលេងឲ្យមួយមួយថារឿងអីសម្ការជឿនលឿននេះគឺជាខាង new discovery ឲ្យបងប្អូននឹងការរកឃើញផ្នែកវិទ្យាសាស្ត្រឲ្យបងប្អូនដឹងលើវិទ្យាសាស្ត្រនេះនិយាយលេងឲ្យបងប្អូនយល់តែកំប្រួយអនាគតយើងកាន់តែល្អហើយតែបើយើងមិនចេះប្រើក៏អាក្រក់វិញដែរអាវុធមុខពីរជានិច្ចដូចខ្ញុំនិយាយពីតាមផ្សាយដែរដូចនេះ mobile phone ជាមុខមុខពីរដែរបើយើងចេះប្រើវាស្អីក៏ជោគជ័យដែរខ្ញុំថ្ងៃនេះវត្តមិនសពដែរពីព្រលឹមក្រាម៉ង9ក្រាម៉ង10ពុបជាមួយអ្នកនេះដើរទៅបានច្រើនកន្លែងមើលកន្លែងណាមិនស្អាតស្អីស្អីត្រូវធ្វើមិនណាអស់ពីបាត់រត់ទៅទៀតតែចាស់ចាស់បង្រៀនគាត់មកម៉ោង2ចង់ចិត្ត2ម៉ោងមកទៀតណាបាទត្រូវទៅកន្លែងមួយទៀតហើយបានរត់មកផ្ទះហើយដើរផ្សារបន្តិចទៅទិញត្រីសាលមិនទៅទិញក្តាមទៅទិញអយស្ទ័រអីមកឲ្យកូនញ៉ាំណាហើយទៅទិញបន្លែតែគួនផងចង់ស្លមជូរក្បាលត្រីសាលមិនឆ្ងាញ់ណាបងប្អូននិយាយលេងទៀតធ្វើមជូរខ្ញុំមិនដឹងទេមិនដឹងថាសែនមិនស្លោមជូរខ្វាយទេស្លោតកូនឆ្ងាញ់តែអត់ដឹងទេខ្ញុំទៅបារាំងម្ដាយមីងខ្ញុំអូចដូនមួយខ្ញុំទៅលេងក៏ស្លោមជូរតកូនមួយក្បាលត្រីអសែនមិនដល់ចុងឆ្ងាញ់ដល់ពោះសែនមិនហ្នឹងក៏មកទៅធ្វើយ៉ាងគ្រូគូសានជិតញ៉ាំស្លោហ្នឹងតែម្ល៉េះនឹងយ៉ាងនេះតែខ្ញុំមានទិញតពៅនៅសល់តពៅខៀវខ្ចីណាហើយគៀងតែមកគៀងអ្នកតែកាយខ្ញុំជូនតពៅមួយធំហ៎លំពើមួយប៉ុណ្ណានេះដាប់ខ្លួនឯងណាចុងអញ្ចឹងនៅធ្វើម៉េចមានតែស្របផាស្របផាមានអីទៅទិញអាស្លឹកម្រះបងប្អូនអាផ្កាអាស្លឹកម្រះស្លឹកអីមកលេងឲ្យពី3បាច់មកមកណាអានេះគឺស្របផាថ្ងៃស្អែកនេះខ្ញុំមានស្លឹកក្រីស្រាប់ដាំខ្លួនឯងពីផើងប៉ុណ្ណាណីមិនសូវបានប្រើឆានេះចាំមើលគេតែដាក់ទូទកខែទីចាំមកណាអញ្ចឹងបោកមកមេរោគនោះវិញទៀតគឺថាវានៅកន្លែងក្តៅក៏បានទៀតវានៅលើអាកាសក៏បានទៀតហើយកម្ដៅក្តៅស្ងួតមិនក៏បានទៀតទឹកកាពះក៏អីទៀតអានឹងគេហៅគេថាអស្ចារមេរោគនឹងគេហៅវាបាស៊ីលសសាទីលសអានឹងខ្ញុំឲ្យឈ្មោះលេងទេណាចង់ដឹងណាហើយវែងឆ្ងាយទៀតខ្ញុំបាញ់និយាយជួយពះពវៀនស្អីណានៃជួយឲ្យដេកថាពវៀនយើងដើរស្មើស្រួលបងប្អូនពពាកអង់គ្លេសអូស្តូអឺហូមីអូស្តេតគេគេស្អី smile of over ការសិក្សាហាក់ដូចជាអស្ចារមកមេរោគនឹងណាបាននឹង good bacteria ណាម្ល៉េះបងប្អូនតាណាក៏ហើយវាមិនត្រឹមប៉ុណ្្នឹងណាវាគឺថាប្រឆាំងមេរោគអាក្រក់ក្រខ្ញុំនិយាយទៀត supporting lactobacillus ទៀតវាជួយអាមួយទៀតអានោះមិនសូវខ្លាំងអាចេញពីត្រកួល lactobacillus អានេះវាជួយទៀតហើយវាជួយមេរោគមួយទៀតមិនចង់និយាយឈ្មោះនាំបាទបងប្អូនវិញហើយមិនត្រឹមប៉ុណ្្នឹងវាជួយសង្កត់អាមេរោគអាក្រក់
បងប្អូនអ៊ីកូឡាយបងប្អូនបើថាបងប្អូនប៉ះលិមុខខ្លួនឯងមិនគ្រោះថ្នាក់ឯងព្រោះវាជាមិត្តភក្តិរបស់យើងពីលិមុខយើងតាអ៊ីកូឡាយគឺមេរោគដែលជាងរាករស់ក្អួតណាបងប្អូនចាំកាស្ទូណាដែលអ៊ំសុខសូមខ្ញុំតាប់ដល់ទៅចិត្តថាកាស្ទូពីអង់គ្លេសវាសតកាប់ណាណាអ៊ីកូឡាយនេះបងប្អូនយកមកទៅតគុណជូនអីតគេដៃស្អាតទៅរេស្តូរ៉ង់គេស្អាតគេមហូបធ្លាក់លើដៃគេលើកមកដាក់ឲ្យយើងហើយយើងញ៉ាំយើងមិនដឹងហើយដៃគេអត់លៀងមកពីតគុណអត់លៀងស្អាតគេយកដឹងអញ្ចឹងនឹងរីកអូដែរទៅស្រុកយើងអីណានៅនេះក៏អាចដែរប៉ុន្តែមិនជឿបានព្រោះអនាម័យស្រុកនេះគេឆិតយើងណាអានេះគឺសុប្រេះអ៊ីកូឡាយនោះទៀតនៅមានន័យថាក្នុងពវៀនយើងអាមេអក្រក់ឲ្យធ្វើឲ្យរីករូបអីណាវានេះទៀតអមេរងមួយទៀតអាស្តេហ្វីឡូកូកាអមេរងអក្រក់ដូចទៅការបោសកាត់អីអាខ្លាំងខ្លាំងក៏បំបត្តិទៀតហើយមានច្រើនទៀតខ្ញុំតើទៅចុះតែអញ្ចឹងហើយមានច្រើនទៀតមេរោគប្រហែលតែគ្នាខ្ញុំអត់ចង់និយាយមាន3 4 5 6 7មុខអានឹងជុំចប់ណាតែអញ្ចឹងវែងពេកណាសាមេរោគល្អអក្រក់ទៀតពីដើមខ្ញុំចង់បាច់ដឹងអានឹងមុខងារខ្ញុំគឺថាគេប្រាប់មកមកអាណាល្អអក្រក់គេមានតិចឃ្យូគឺទឹកក្រហមហ្នឹងណាតែមេរោគអក្រក់ខ្ញុំអត់ដឹងតិចតែចង់សិក្សាច្រើនខ្ញុំមិនអាចបញ្យល់បងប្អូនទាំងអស់ណាខ្ញុំឲ្យតិចដឹងខ្ញុំកំពុងពេញនឹងប្រហែលទំព័រខ្ញុំចៃដន់ឲ្យព្រីងចៃមកចេញច្រើនពេកហ្មងចង់ដឹងអាក្រក់ល្អតាំងតិចទេប៉ុន្តែខ្ញុំទៅច្រឡំដៃពេញទាំងអស់មកហ្មងតិចថាយកប្រហែលស្លឹកណាដល់ក្រក់នេះក៏មានច្រើនណាខ្ញុំអានទៅប្រហែលអានបងប្អូននេះអានឈប់តែមិនចោះហើយយើងតទៅទៀតអផ្សេងទៀតណាបាទហើយឡើយមកហូបអាហារទៅវិញឡើយមានរោគអល្អនៅទីទៅ Pharmacy ទៅបងប្អូនណាមើលទៅទីនៅខាងក្រៅគុណភាពទេបងប្អូនត្រូវ Pharmacy គឺការត្រួតត្រាតឹងតែងបំផុតនៅប្រទេសនេះខ្ញុំចេះនិយាយប្រាប់បងប្អូនមិនមែនថាខ្ញុំនិយាយអួតប្រទេសនេះពួកខ្ញុំបានរៀនប្រទេសនេះទី1ទី2ដែលបញ្ហាធំគឺខ្ញុំបានទៅប្រជុំឯងដូចថា Hey ទី1989ណាកាលនេះខ្ញុំនៅមរតបុណ្យឡាយហើយគេថាចាងបានទី8ខាង Pharmacy នេះគាត់បញ្ជូនខ្ញុំទៅមកអត់ខ្ញុំតែម្នាក់ទៅស្ដាប់ពីរឿងការចាត់ចែងក្នុងការផ្ដល់ឆ្នាំមួយមួយដែលឲ្យលក់តើចំណាយពីប្រមាណខែប្រមាណឆ្នាំប្រទេសណាតឹងតែប្រទេសណាមិនសូវតឹងតែបងប្អូនណាខ្ញុំក៏ចែកអនបានរៀនសូត្រអានឹងល្អមែនតើមកតែធ្វើឲ្យខ្ញុំចងចាំរហូតដល់ថ្ងៃនេះថាប្រទេសអូស្ត្រីមហាតឹងជាងគេពួកគេមកល្អឯងវិជ្ជាមិនពីបារាំងវិជ្ជាពីអាមេរិក FDA សេចក្ដីវិសាស្ត្រាចារ្យពីសិង្ហបុរីអូអូសលីប្របានឆ្នាំគេលក់5 6ឆ្នាំនៅមិនតាន់បានលក់ទៀតឡើយតែអាថ្នាំប្រកាំងដែលបានតាមក្នុងមាត់អាចារ្យអាក្នុងមាត់យើងនេះខ្វៃហើយទេអាក្នុងអាឈឹកហ្នឹងមាត់យើងប្រកាំងក្នុងវាដើម្បីជ្រាបតាមនោះលើរបៀបធ្វើអូជឿលឿនថ្ងៃណាចំដឹងខ្ញុំបញ្យល់អំពីរឿងសម័យរបៀបបញ្ចូលធ្វើខ្លួនយើងច្រើនមកអាណាទូមីក្រូណេណូអាណេណូទូជាងអាមីក្រូទៀតណាតែខ្លួនយើងសម្លាប់មេរោគមិនប្រើអាវ៉ៃរុសទៅសម្លាប់មហារីកអីណាតោះស្កាមរីអូចាំលេឆានិយាយបោកមេរឿងហ្នឹងចឹងខ្ញុំបន្តថាគឺសំខាន់ណាម្ល៉េះខ្ញុំបោកមហូបបណ្ដោយណាបងប្អូនក៏ក៏យល់ពីរឿងការរោគឃើញថ្មីថ្មីបងប្អូនណាលើមហូបអាហារវិញមហូបអាហារខ្មែរយើងក៏មានប្រូបាយតិចដែរបងប្អូនណាខ្ញុំនិយាយថាប្រហែលជា11មុខផ្សោះដែលយើងអីខ្លះបាត់មានតែប្រទេសយើងគេកុំនិយាយហ្មងនិយាយតែបោះយើងបាទយ៉ាអ៊ូសុកយើងមានអាយអ៊ូហ្នឹងភាកច្រើនអាមេរោគរស់ហ្មងយ៉ាអ៊ូដែលយើងទិញទៅផ្សារលក់ហ្នឹងឯងរស់ល្អហ្មងហើយកុំសឹងទិញអាផ្អែមពេកអាផ្អែមពេកគឺចំពោះការសិក្សាលើថ្មីថ្មីណាកាលណាយើងដាក់ជាតិស្ករច្រើនពេកវាទៅប៉ះពាល់អាមេរោគអាមេរោគប្រយតិកហ្នឹងក៏វាមិនសូវរស់បានយូរដែរ
ឡើងកំសិលអាញ៉ាំផ្អែមស្វាយគេហៅតាពីវាមានអាយ៉ាអូផ្លែនយូហ្គឺត only greek យូហ្គឺតអីណាណៃប្រហែលមិនឆ្ងាញ់បងប្អូនវាមិនឆ្ងាញ់អត់មានពេលផ្អែមបន្តខ្ញុំជិះចិត្តទិញអប់សិនផ្អែមមិនមានជាតិវ៉ានីឡាចូលដឹងខ្លួនអត់ដឹងខ្លួនណាជួយវាដាក់ strawberry វាដាក់ berry ទៅវាដូចថាបន្លំទៅញ៉ាំឆ្ងាញ់ដូចតែគ្នាទេអាហ្នឹងអាយ៉ាអូហ្នឹងបាទតែអាយ៉ាអូហ្នឹងវាតំឡើងមានចិត្តរកគោប៉ុន្តែការសិក្សាមកបងប្អូនចេះអញ្ចឹងមិនថាឥឡូវវាចេះផ្លែកដែរកាលណាអ្នកញ៉ាំទឹកដោះគោបានចេះច្អល់ពោះហំពោះវាមានតែហៅ lacto free អត់មានជាតិខ្លាញ់គោដល់នោះទេឬក៏យើងញ៉ាំម្សៅសណ្តែកវិញសណ្តែកអាសណ្តែកប៊ីនសណ្តែកយើងធ្វើតៅហ៊ូតៅគោណានឹងអាហ្នឹងវិញតែហាក់ដូចជាអ្នកញ៉ាំយូហ្គឺតបើប្រសិនជាចេះទាស់នឹងចំណីដោះគោហាក់ដូចជាមិនសូវអីដែរអ្នកខ្លះនេះមិនមែនទាំងអស់គ្នាបងប្អូនណាបើយើងដាក់ត្រោះគោចេះហៅពោះចេះរីរូដល់ញ៉ាំអាយុនោះទៅអត់អីទៅវិញណាហាក់ដូចជាជីអានេះវាចលាយដល់វាទៅមានអាមេរោគល្អនៅក្នុងនឹងវាទៅជាអត់ឲ្យធ្វើយើងហៅពោះចោលពោះរីរួយណាអានេះគេថាមេស៊ូតេបូឡាក់តូអ៊ីនធឺណិតគេឃើញមួយចំនួនណាគេមិនទាន់ 100% នេះបងប្អូនខ្ញុំចាំនិយាយយប់នេះនិយាយពីរឿងស្អីថ្មីថ្មីប្រហែលជាមិនអីណាព្រោះមានគេឃើញតែចំខ្លះដាក់ទៅអត់អីញ៉ាំទឹករបស់គាត់ត្រូវធៀបទេបើថាញ៉ាំខ្លាញ់ដូចខ្ញុំខ្លាញ់ណាខ្លាញ់តែនេះមានអំណាចគាត់អំណាចគាត់តាមឹងនៅសុខមកញ៉ាំទឹករបស់គាត់បានតែចង់ញ៉ាំទឹករបស់គាត់មានខ្លាញ់វាមានតែមានទឹកសណ្តែកឬក៏មានអាមួយទៀតគេយកខ្លាញ់គាត់ចេញឬមួយទៀតយើងលេបហ្មងមានថាមួយថា lactase ហ្នឹងបំបែកអាខ្លាញ់ lactose អាខ្លាញ់ lactose នេះត្រូវយើងចេះចោលពោះហាមពោះឬចេញមកអីណានឹងអាហ្នឹងឯងទៅគេលេបអាហ្នឹងក៏បានដែរហើយអានឹងចម្លែកកន្លែងនេះនឹងអាចទៅវិញមួយទៀតគីមជីបងប្អូនពួកម្ហូបកូរ៉េគេផ្អើលពេញពិភពលោកអាគីមជីអាទៅហៅជ្រក់វាដែលយកស្ពៃអាយើងអាស្ពៃស្អីនោះហៅអីស្អីសសយើងណាដែលចិនចិនយកទៅស្ងោរឬក៏ទៅឆាណាវាយកទៅផ្អាប់ទៅវាដាក់គ្រឿងក្រៅវាមានម្ទេសមានអីអាគីមជីនោះល្អទៅវិញវាគេហៅ spicy korean pickle ណាបងប្អូនអានឹងគឺល្អព្រោះវាវាដាក់ផ្អាប់ទេដល់ផ្អាប់អាមេរោគតាមនោះពេលរោគមកវាអាកាសធាតុឯណាវាផ្អាប់វាទៅជាអាស្ពៃក្បោបអាស្ពៃអស់ហ្នឹងណាវាទៅជាជូរវាហើយមានជាតិអីផងអាជាតិហ្នឹងគេហៅថា lactic acid bacteria អពុនមកធ្វើជូរអាមេរោគល្អវិញជួយកម្ពស់ពោះវិញ្ញាណវិញប៉ុន្តែខ្ញុំមិនសូវចាញ់ញ៉ាំពោះវាហើយពេករបស់កូរ៉េវាធ្វើអញ្ចឹងដាក់មកទេច្រើនពេកឯងប៉ះហ្នឹងល្អទៅវិញមានមេរោគល្អនឹងពោះយើងអាហ្នឹងយើងបងប្អូនដឹងអាខ្លះទៀតអត់ដឹងខ្ញុំចង់យកអាបត្តមានមួយទៀតដែរនៅប្រទេសនេះបងប្អូនត្រង់ញ៉ាំហ្នឹងមានប៉ុន្តែខ្ញុំណៃញ៉ាំហ្នឹងប៉ះហ្នឹងគេថាពីជើងពួកឥណ្ឌាបងប្អូនទៅជួបប្រទេសខ្ញុំទៅពួកអានេប៉ាល់មកដល់គេឲ្យទឹកញ៉ាំអស់ហ្នឹងអាទឹកអស់ហ្នឹងញ៉ាំគេថាឥណ្ឌានិងនេប៉ាល់និងប៉ាគីស្ថានជួយចិត្តញ៉ាំអាទឹកហ្នឹងអាទឹកហ្នឹងគេថាមានមេរោគល្អនៅក្នុងហ្នឹងបងប្អូនមានមេរោគល្អក្នុងហ្នឹងនឹងដូចវាអាយោគិតអាគេហើយអស់ស្អីគេលក់ថ្លៃអាហ្នឹងយ៉ាគូបងប្អូនយ៉ាគូតាមពិតទឹកផ្អែមនៃសាជាតិស្ករផងហើយយ៉ាគូនោះមានរោគអត់ច្រើនប្រមាណទេសុកចិត្តទៅទិញនៅហ្វាមស៊ីទៅមួយគ្រាប់ធ្វើទី2 billion នោះអានោះមានតែប្រមាណ1 million បាន billion ហ្នឹងតិចអស់លុយច្រើនវិញឆ្ងាញ់តែឆ្ងាញ់នៅការសិក្សាតើតាមជាតិស្ករចិត្តអត់ល្អទៅវិញឯងអាមានរោគហ្នឹងវាអត់រស់បានយូរណាហ្នឹងតែពួកអានេប៉ាលីញ៉ាំហ្នឹងចាំញ៉ាំទៅនៅប្រអែមឆ្ងាញ់អញ្ចឹងជូរមិនទេអាទឹកនឹងចម្លែកដល់ប៉ុន្តែការសិក្សាទៅវាមានវីតាមីនក្នុងហ្នឹងវាមានវីតាមីន B12 មានរីបូហ្វ្លាវិនដែលសារល្អកាល់ស្យូមនិងជាតិផូស្វ័រទៀតវា benefit វាតែនៅសហរដ្ឋអាមេរិកត
ៅជាអត់បានការវិញជាតិនឹងពុំអត់សូវមានវីតាមីនអត់សូវមានអីណាដោយសារអ្វីចំពោះខ្ញុំហ្នឹងវាដាក់ថាយ៉ាងថានៅអាមេរិកស៊ុបម៉ាកេតវាថាមិនហាក់ដូចជាមិនសូវមានប្រយោជន៍មានដែរប៉ុន្តែមិនសូវមានប្រយោជន៍ដោយអាពួកឥណ្ឌាពួកអីគេធ្វើពីនីណាណឹងដោយអាក្រិកយូហ្គិតអីស្អីស្អីណាណាដោយអត់ទៅវិញម្ល៉េះចំពោះខ្ញុំណាខ្ញុំមិនដឹងក្នុងនឹងអីព្រោះខ្ញុំអត់មានពេលសាលជ្រាវព្រោះយើងនេះអត់មានណាស្ដាប់យើងណាមានតែបណ្ដាប៉ះប៉ាគីស្ថានប៉ាដែលមានបញ្ញាម្ល៉េះទៅកែកណៃលុបបន្លែផ្លែអូបលុបអាក្រូស្រីពួកប៉ាគីស្ថានណេប៉ាល់ឥណ្ឌាណាណែគេថាក្នុងនឹងអត់ទៅមានអីវិញទៅវិញទីខ្ញុំទៅប្រកាសគេជាស្ករចេះទេអាមេរិកស្អីក៏ស្ករដែរបងប្អូនញ៉ាំម៉ាក់ដូណូលបងប្អូនមើលប្រមាណកាឡូរីថាមពលវាបាទនំប៉័ងវាក៏ផ្អែមអាសាច់វានឹងក៏ផ្អែមស្ករក៏ច្រើនខ្លាញ់ក៏ច្រើនអំបិលក៏ច្រើនហើយអាឈីបាក់ទ័រនឹងទៀតអូទៀតខ្លាញ់ក៏ច្រើនទៀតអាហ្នឹងដែរធ្វើឲ្យយើងមានបញ្ហាណាដល់សុខភាពបងប្អូនអាហ្នឹងហើយមានច្រើនមកទៀតអាកាហ្វេនឹងខ្ញុំបាញ់យីខ្ញុំដឹងរូបមន្តអស់បើខ្ញុំបាញ់យីប៉ុន្តែមួយដែលខ្ញុំចូលចិត្តចង់ជាងខ្ញុំចូលចិត្តញ៉ាំបងប្អូនទៅប្រទេសជប៉ុនឬក៏ប្រទេសខ្មែរយីក៏មានដែរឥឡូវនេះក៏មានដែរវាលក់អាមីសូអាមីសូផេសវាយកអាសដៃយើងទៅប្រអប់ទៅណាអាសដៃក្រហមក៏មានអាសដៃសយើងក៏មានដែរណាអាសដៃលឿងយើងណាគេអាមីសូមីសូស៊ុបបងប្អូនតែណារស្ងជប៉ុនមានអាមីសូស៊ុបអាមីសូនឹងគឺល្អទៅវិញវាប្រអប់អាសដៃណាអាសដៃយើងណាឲ្យទឹកជាផេសមានលឿងមានកោហករ៉េហៅរ៉េណារ៉េមីសូប៊ីនរ៉េប៊ីនមីសូផេសណាអានឹងក៏ល្អជប៉ុនវាជួយចិត្តធ្វើលៀបដូចប្រឡាក់ណាដូចជនជាតិម្ដីពួកម៉ាក់ខ្ញុំនៅមួយគ្នាកាលនោះយកតៅហ៊ូយើងវាប្រឡាក់សាច់ជ្រូកឬក៏ប្រឡាក់សាច់គោហើយវាទុកប្រអប់ណាមកពីមួយម៉ោងអីមកកន្លះម៉ោងមួយកន្លះថ្ងៃទៅវាប្រអាំងឆ្ងាញ់មួយយ៉ាងទៅបងប្អូនសាកមើលយកតៅហ៊ូយើងតៅហ៊ូនេះវាប្រកាសជាមានអាប្រូបាយទិកនឹងជឿប៉ិនសំភៅមិនដែរស្អាតជ្រាវវាយកទៅប្រឡាក់អានឹងទៅប្រអប់ទៅខ្ញុំក៏ចេះនឹងមកជៀនក៏បានអាំងក៏បានឆ្ងាញ់បងប្អូនសាកទៅទិញតៅហ៊ូណាអាតៅហ៊ូដាក់បានយូរឆ្នាំណាពួកវាប្រែហ៎ទុកបានយូរតែនឹងប្រអប់ដូចគ្នាហើយប្រព័ន្ធថាមីសូស្ទឹកសូយ៉ាបីនផេសណាវាដូចតៅហ៊ូដែរព្រោះវាធ្វើផេសស្រាប់យកមកប្រឡាក់ណាប្រឡាក់ហើយអាំងឆ្ងាញ់ហើយខ្ញុំចូលចិត្តធ្វើស៊ុបទេឧស្សាហ៍ខ្ញុំអត់សូវចូលចិត្តខ្ញុំធ្វើកាទៀវញ៉ាំកាទៀវអញ្ចឹងកាទៀវចិនយើងណាដូចអញ្ចឹងទៅតែខ្ញុំកូនឆ្នាំមួយទៀតខ្ញុំទឹកកាទៀវដូចគ្នាខ្ញុំដាក់មីសូទៅវិញខ្ញុំអត់ដាក់ទឹកត្រីដាក់ទឹកស្អីខ្ញុំដាក់មីសូទៅវិញមីសូផេសទៅវិញខ្ញុំចូលចិត្តដល់ដល់ជិះខ្ញុំឆាយដល់ហ្នឹងតើវាដូចថាធ្វើឲ្យយើងខ្លាចឆ្ងាញ់ណាប៉ុន្តែដល់ខ្ញុំស្រាវជ្រាវចុះអានេះមានប្រូបាយទិកអតើនៅជប៉ុនប្រើច្រើនណាបងប្អូនទៅប្រទេសជប៉ុនសេះក៏មីសូស៊ុបអីក៏មីសូស៊ុបដែរហើយមីសូស្ប៉ៃអីណាវាឆាដាក់មីសូអីណាសេះច្រើនណាបើទៅរ៉ែសងជប៉ុនណាបងប្អូនមិនដឹងវាល្អចំពោះយ៉ាងហ្នឹងអត់ហើយការសិក្សាខ្លាំងម៉េបងប្អូនកុំតន់ជឿ 100% អានេះខ្ញុំយល់ថាការមើលអាការអត្តមត់ថ្មីថ្មីវាថាអានឹងវាមានជីវជាតិច្រើនអាមីសូនឹងដោយសារតែវីតាមីនដោយសារតែមេរោគនឹងអីវាធ្វើឲ្យមានជាតិវីតាមីនមានអីមានអីណាបងប្អូនហើយមេរោគល្អក្នុងនោះតែហាក់ដូចជាបងប្អូនកុំតន់ជឿនៅឡើយវាសេមេរីជូសប្លាប់ប្រេសកុំជឿដល់លេងតែជប់លេខឆ្នាំដុកទ័រលេងតែប្រាអាមីសូសុខថានិយាយចុះអត់ទេណាខ្ញុំអត់ទទួលខុសត្រូវណាខ្ញុំបង្រៀនចូលនិយាយលេងជាតម្រេះបងប្អូនប៉ុន្តែគេនៅការសិក្សាតទៀតគេថាដូចជាញ៉ាំពួកមីសូស៊ុបណារាល់ដងអាមីសូផេកទាំងច្រើនតហាក់ដូចជាឈាមថយបើជប៉ុនថ្ងៃណាខ្ញុំនិយាយទៀតជប៉ុនរបស់នៅបានយូរពិភពលោកជប៉ុនលេខ3បងប្អូនអូលេខ
2លេខ2ហើយលេខ2វាតាមលេខ1ដល់សារអ្វីអានេះចាំខ្ញុំនិយាយថ្ងៃក្រោយដល់សារការហូបចុករបស់គេការរវល់រហូតហ្នឹងហើយហាក់ដូចជាជួយការពារមហារីកមួយចំនួនកុំឲ្យការមហារីកមួយចំនួនណាបងប្អូនណាណាអានេះមួយដែរនេះគាត់ឲ្យបងប្អូនដឹងឯងគាត់ថាអុយអញថាដឹមសួរសេមីសូហើយកុំព្រួយដាក់អីក៏ទៅខ្ញុំមិនមែនគាត់ថាដឹងថាគេសិក្សាតតទៅមុខទៀតចាំខ្ញុំជួយចិត្តនិយាយរូបនេះមានខាងក្រោយខ្ញុំដាក់ New Discovery Only ហើយខ្ញុំដាក់ថាដំណឹងថ្មីថ្មីវិទ្យាសាស្ត្រអានឹងឲ្យបងប្អូនដឹងណាហើយមានច្រើនទៀតដែរនៅទៅរបស់ជប៉ុនដែរអានឹងក៏ដូចគ្នាទៀតណាប៉ុន fermented B នឹងដូចគ្នានឹងប៉ុន្តែវាជួយជប៉ុនក៏វាប្រើច្រើនណាប៉ុន្តែវាសម្បូរវីតាមីន K2 អានេះខ្ញុំចង់យកពាក្យនឹងមកប្រាប់ឯងសប្តាហ៍នេះគេទឹករកឃើញវីតាមីន K2 នោះជួយឆ្អឹងឲ្យកាន់តែមាំទៀតជួយប្រព័ន្ធការពារយើងជួយទៀតមែនបងប្អូនដែលចង់បានល្អតែនេះវាមានអត្ថអាថាកាល់ស្យូមមានកាល់ស្យូមវាមាន K2 វាមានវីតាមីន D ទៀត3មុខហើយខ្លះទៀតមានតាមាណូស៊ីមម៉ាណេស៊ីមស៊ីងខុបប័រម៉ាងកានីទៀត6តែតើវាមាន K2 មក K2 គឺសំខាន់តែអាមហូបណេតូនេះវាមានអា K2 ហ្នឹងវាជួយសុខភាពល្អណាជួយចង្អៀនមកមកទៅយកអាផ្សេងទៀតខ្ញុំចង់និយាយតែមួយទៀតដឹងសាខ្ញុំមិនដែរបាននេះចំណាយសារជ្រាវការសុក្រូតណាស្អីគេនេះអានបន្លែដែរប្រអប់ដែរអានគំនិយាយវាទុកចាស់មួយតែបងប្អូនខ្ញុំជួបប្រទេសតាំងពីយូរឆ្នាំណាស់ហ្នឹងតែជាបងប្អូនដែលទៅរៀនរុស្ស៊ីហ្នឹងតាមខ្ញុំចាំណាហើយយកអាស្អីមួយយ៉ាងដូចយើងចាប់ដូចដាប់វាដងនៅទីតែដូចទឹកខ្មេះយ៉ាងដូចមេទឹកខ្មេះយ៉ាងគេហៅកម្ពុជាអាកម្ពុជាហ្នឹងណាខ្ញុំនិយាយពីយល់តិចអានេះគឺការកាប់អាប់នៃតែរបស់យើងឯងអាតែយើងណាប្រាប់ទៅវាទៅដុះដូចជាមេតាខ្មែរហើយយើងញ៉ាំហ្នឹងថាជួយច្រើនណាជួយនេះជួយនោះចុះពេកច្រើនណាប៉ុន្តែខ្ញុំមកទល់ថ្ងៃនេះអត់ទាន់ឃើញជាក់ស្ដែងដែលវាជួយស្អីបងប្អូននិយាយប្រាប់បងប្អូនតន់ទៅចុះតែមានបញ្ហាមួយនិយាយពីរឿងពិតមួយមិនណិតគាត់ដល់មកជាមួយចំណងខ្ញុំគាត់បង្កើនមរណសង្គ្រោះជាមួយខ្ញុំគាត់ជាអ្នកកំណត់មុនគេបង្កើនមរណសង្គ្រោះខ្ញុំជួយចូលពីថ្ងៃទី1រហូតមកហើយពេលមួយនោះគាត់កើតហឺតធ្ងន់ណាស់គឺថាគាត់នឹងបែកស្រូតកំសិលល្អពេលកើតហឺតខ្លាំងហ្នឹងពេលគាត់ឮគេថាកម្ពុជាណាកម្ពុជាហ្នឹងទីហ្នឹងវាបាត់ល្អណាស់ញ៉ាំទៅសុខភាពល្អទាំងអស់ហើយយើងសប្ដាហ៍នេះក៏នឹងមានលក់នៅតាមផ្សារផ្សោណាស់ណាប៉ុន្តែចំពោះខ្ញុំមិនដែរបានស្រាវជ្រាវពួកខ្ញុំមិនជឿនិយាយត្រូវត້ອງចឹងណាហើយគាត់ញ៉ាំនេះមកដឹងសប្ដាហ៍មួយគាត់ចាប់ទៅចូលមន្ទីរពេទ្យធ្ងន់ហ្មងហើយឈាមក្នុងសួតហ្មងហើយគេអត់ដឹងមូលហេតុអីដល់គេសួរមែនទេគាត់ថាគាត់ញ៉ាំមិនហងថ្ងៃអឺគ្រូសាស្ត្រក៏ប្រាប់មកគាត់ញ៉ាំទៅដើម្បីឈាមរាវឲ្យស្រួលខ្លួននេះតាមពិតអាជាតិហ្នឹងគាត់ថាយើងដាំគេហៅថា fermented គេអាប់វាចឹងទៅវាបង្កើតជាតិមួយទៀតចូលជាតិវា heparin ហ្មង heparin ធ្វើឈាមវាកាន់តែរាវដែលយើងអត់ដឹងចាំថាអ្វីក៏ដោយតែថាធម្មជាតិបើយើងអត់ដឹងដូចមនុស្សខ្វាក់នឹងថ្លង់ចឹងគេដាក់កំភ្លើងភ្ជុំយើងបាញ់យើងអត់ឃើញនឹងតែកំភ្លើងជាតិអោបជើងតម្រៃអានេះកសនេះដូចមន់ល្អដល់ណាណាតាមពិតអាប្រៃចង់អាតម្រៃចង់ជន់យើងងាប់តាអាហ្នឹងខ្ញុំចង់ប្រៃអាកម្ពុជានេះអត់ទាន់ដឹងព្រោះខ្ញុំចាំគាត់ស្លាប់ដោយសារនឹងឈាមពេញមួយសួតទៅគាត់ដកថាននេះគាត់ស្លាប់ទៅហើយគេយកទៅសិក្សាគេអត់ដឹងអីកាលប៉ុន្តែខ្ញុំសាប់តាពីគាត់ស្លាប់នេះខ្ញុំយកទៅការសិក្សាខ្ញុំយកទៅមើលណានៅក្នុងសភៅស្រាវជ្រាវអស់ចឹងសព្វគេអាជាតិនឹងបង្កើតជាតិហេប្រិនកាន់តែវាប្រអប់ដូចតែខ្មែរហ្នឹងណាដល់ដងទឹកពេលយើងញ៉ាំទៅវាថាល្អប៉ុន្តែតាមពិតវាធ្វើយើងឈាមរាវហើយដល់គាត់ឈាមរាវគាត់រោគសួតទៀតវាឈាមរាវខ្លាំងពេកវាចាញ់ឈាមនៅក្នុងសួតហ្នឹងគាត់ចាំច្រើនពេកហ្នឹង
ទឹកនឹងចែកញ៉ាំទៅណាណាគេហៅ need to more research គេចេះតែប្រកាសថាអូណាជួយសុខភាពល្អណា health benefit បងប្អូនខ្ញុំមិនដឹងអានេះខ្ញុំនិយាយទៅតាមតែខ្ញុំមើលឯកសារតិចតិចខ្ញុំប្រាប់ទៅបងប្អូនចឹងខ្ញុំប្រាប់តែឯកសារមកពីខាងណាគឺសិតតែមកពីសកលវិទ្យាល័យឬមកពីទៅហៅនីតិសាស្ត្រជ្រាវគេហៅកោសិកាមកសែលមកណាលោកឈីលោកចាស់បងប្អូនស្គាល់ថាឈីយើងថាប្រហុកប្រាំងក៏បានមាននិយាយលេងប្រហុកឈីមកមើលយ៉ាងមកចូលអាឈីនឹងតាមពិតវាមានជាតិខ្លាញ់ច្រើនបើយើងយកតែអាឈីដាក់សិនមានជាតិខ្លាញ់ណាក៏ល្អដែរទៅក្នុងឈីនឹងវាមានអាជាតិប្រូបាយទិកនោះដែរហើយវាមានវីតាមីន A វាក៏វាចូលមកពីគោណាទឹកដោះគោណាបងប្អូនទឹកដោះគោអញ្ចឹងគោបើគេគោគោធំវាមានតែស្អីដូចយើងញ៉ាំប្រមន់ដែរប្រមន់មានជីវជាតិគ្រប់យ៉ាងបើយើងចង់ឡើងសាច់ដុំល្អមកញ៉ាំប្រមន់ទៅឆ្ងាញ់ជាតិប្រូតេអ៊ីនដែរតែយើងត្រូវហាត់ប្រាណដើម្បីឆេះឲ្យខ្លាញ់ញុំនិយាយលេងទៀតតែដែរបើយើងចង់បានសាច់ដុំញ៉ាំសាច់ឲ្យច្រើនញ៉ាំពងមាន់ឲ្យច្រើនប្រូតេអ៊ីនច្រើនទៅវាឡើងសាច់ដុំប៉ុន្តែកុំភ្លេចហាត់ប្រាណឲ្យច្រើនដើម្បីឆេះខ្លាញ់ឯងអាសាច់យើងវាឡើងសាច់ដុំហើយប៉ុន្តែអាខ្លាញ់វាឆេះអស់ខ្លាញ់គឺជាធម្មពលអញ្ចឹងបងប្អូនញុំនិយាយលេងតែនេះមិនដែលបងប្អូនចង់ហើយបើបងប្អូនចង់ណាបងប្អូនញ៉ាំតែខ្លាញ់ក៏បានដែររាល់ថ្ងៃអត់ទៅកូលេស្តេរ៉ុលអត់ទៅកាំងដែកដូងអីពួកបងប្អូនញ៉ាំខ្លាញ់ល្មមនឹងថាឥឡូវយើងញ៉ាំមួយថ្ងៃប្រហែលខាំហើយយើងមិនបាច់ញ៉ាំបាយញ៉ាំអីទៀតហើយបន្លែមិនឯងតើខ្លាញ់នេះគឺជាធម្មពលប្រកបធម្មពលដុំតែបើយើងញ៉ាំទៅវាអត់មានធម្មពលមកពីណាវានឹងប្រើធម្មពលខ្លាញ់ហ្នឹងអញ្ចឹងអាទ្រឹស្ដីមួយនិយាយណារត់យោនិយាយអីណាគឺថាអត់ត្រូវទេខ្ញុំស្ដាប់មើលគឺថាយើងអ្នកព័ត៌មានអាមីឌីនេះជួនអីគឺថាឮអីមកអញ្ចឹងដាក់ប៉ុន្តែពិតអត់មានការជាក់ស្ដែងហើយបើខ្ញុំធ្វើអត្ថាធិប្បាយបានវិញ្ញាណអូរត់ទូរទស្សន៍និយាយថាអូតាមមើលអ្នកសិក្សាមួយក្រុមនោះថាញ៉ាំខ្លាញ់វាគ្មានបញ្ហាចាំងបីនោះបើខ្ញុំគិតមែនថាអានេះនិយាយផងគេយើងបើញ៉ាំតែខ្លាញ់តែទេកុំញ៉ាំស្ករចំញ៉ាំបាយចំញ៉ាំអីទៀតវាអត់បញ្ហាទេព្រោះធម្មពលវាមកពីខ្លាញ់ហ្នឹងមិនដែរវាមិនមែនមកពីបាយណាមិនមែនមកពីផ្លែឈើប្រមាណណាផ្លែឈើកុំសើផ្អែមទៅណាអានឹងអត់បញ្ហាបងប្អូនលើខ្លួនយើងត្រូវការធម្មពលប្រមាណយើងដឹងតែខ្លាញ់ក្នុងមកធម្មមានប្រមាណកាឡូរីញ៉ាំមិនទៅវាឌីរក្រូនវាអត់ទៅធាក់ទាំងបេះដូងលើកូលេស្តេរ៉ុលអីនេះអានឹងការយើងមិនយល់ប្រសអីគេគិតមកធម្មពលដដែលទេយល់ទេបងប្អូនខ្លាញ់ក៏ធម្មពលអាសដៃដីក៏ធម្មពលអាស្វាយចន្ទីក៏ធម្មពលយើងញ៉ាំទៅទូចល្អវាមានជាតិរ៉ៃចឹងតែបើយើងច្រើនតិចគឺប្រេងដែរបងប្អូនមកងាស់វាចេញស្រ័យដេកចេញជាប្រេងស្រ័យមកតែប្រេងនេះគឺជាធម្មពលប៉ុនច្រើនពេកអត់ល្អបើមកមកវាល្អរវិញទីទួយវាត្រូវការមនុស្សយើងវាមិនញ៉ាំអីច្រើនពេកគឺអត់ល្អស្អីក៏ដោយជឿខ្ញុំតែច្រើនពេកគឺល្អហ្នឹងឯងណាបើតិចក៏ពេកក៏មិនល្អច្រើនពេកក៏មិនល្អប៉ុនរបស់ខ្លះតិចបានហ្នឹងក៏ច្រើនពេកបងប្អូនណាអានេះខ្ញុំបញ្យល់រ៉ៃណាអញ្ចឹងនិយាយពីឈីវិញក្នុងនោះវាមានអីឲ្យបងប្អូនយល់ទៀតទៅឈីបងប្អូនប្រយ័ត្នត្រង់ថាធ្វើម៉េចកុំយកទិញអាឈីឡើយយកជាតិប្រៃចេញណាវាអត់សូវដាក់ប្រៃវាថាលេសសល់តែប្រហែល100%ហើយវាអត់ដាក់មានខ្លាញ់ទេវាថាគេហៅថា skin tea ណាវាអត់សូវមានជាតិដាក់នឹងអស់ព្រោះវាមានវីតាមីន A មិនគេសួរខ្ញុំថាចុះឈីនេះក៏មាននេះព្រោះវាមកត្រកូនណាវាយើងដោះមកម្ដាយយើងចឹងមានវីតាមីនគ្រប់អញ្ចឹងកូនមិនធំតើត្រកូនយ៉ាងណាមន់ប្រមន់យ៉ាងណាបើមិនចឹងទេធ្វើម៉េចកូនមន់ទៅមានស្លាប់មានក្បាលមានភ្នែកមានអីបងវាមានវីតាមីនច្រើនមកបងប្អូនញ៉ាំច្រើនល្អតើបងប្អូនល្អតើម្ល៉េះក្នុងឈីវាមានវីតាមីន A ក៏មាន B6 ក៏មានវីតាមីន D ក៏មានវីតាមីន K ក៏មានមានកាល់ស្យូមក៏មាន
មាន ID ណា ID ណាជួយបំពេញកោតពពកមានណាណេស្យូមក៏មានប៉ូតាស្យូមក៏មានហ្វូស្វ័រក៏មានសេឡេនៀមក៏មានហ្សីងក៏មានអាសង្កសីឃើញទេច្រើនណាស់វាល្អទឹកដោះគោល្អតែប៉ុន្តែដោះគោបងប្អូនមិនចង់ចាំវាទៅយកអាស្គីមមានណាអត់មានខ្លាញ់គោឬអីទឹកដោះគោត្រូវមានខ្លាញ់ដោះម្ដាយត្រូវមានខ្លាញ់ដើម្បីចិញ្ចឹមកូនកណ្ដាលយើងនៅទូតកូនងាណាត្រូវការខ្លាញ់ណាស់បងចឹងរួចលឿនធំអត់លឿនមិនក៏ខ្ញុំថាអញ្ចឹងខ្ញុំថាទៅបាយអំពុងពូនស្ដាប់ទៅចាស់ខ្លាញ់កោសិកាយើងទាំងអស់មួយមួយជុំវិញខ្លួនរៀងខ្លួនរបស់កោសិកាគឺខ្លាញ់ហ្នឹងបងប្អូនគឺខ្លាញ់ហ្នឹងទីតួប្រេងប៉ុន្តែវាជាតួរបស់កោសិកាយើងម្ល៉េះត្រូវការខ្លាញ់ជានិតមួយយើងត្រូវការខ្លាញ់ពិតកុំអល់ហួសនេះដល់តែយើងវាឈឺសោះជឿនលឿនពេកណាងប់ឈប់កលិតទៅដាក់ខ្លាញ់ឲ្យច្រើនឆ្ងាញ់មកដាក់យ៉ាំឆាបើថាមិនដាក់ខ្លាញ់បាន 70% ទេមិនចាស់ឆ្ងាញ់អណ្ដាតនេះបន្ទោសវាបកាត់វាចោលវាលេងអីណានិយាយលេងអណ្ដាតគេអាចកំណងបានសុខទុក្ខផងដោយថាអណ្ដាតអញ្ជៃក៏រឿងតែនិយាយផ្អែមគេស្រឡាញ់និយាយមិនស្រួលគេដល់មកដៃងាប់បណ្ដោជួនអីគេអា one punch ណាហ្នឹងអញ្ចឹងតាមពិតណាយើងកំហុសយើងបង្កើតអីប្រទេសដាស់ពេកសម័យឥឡូវនេះយើងចេះតែកែប្រែដើម្បីលុយណាស្អីក៏ឆ្ងាញ់វ៉ាវអាយ៉ាំឆាឆ្ងាញ់ប៉ុន្តែម៉ាយកតនៅថ្លៃដែរដាំព្រីមួយសិត10ដុល្លារអី3 30ដុល្លារអីគាត់ថានេះក៏ឆេវិញគាត់ញ៉ាំ3 4នាក់ដល់300ជាង400ខ្ញុំភ្ញាក់ដែរតាថ្ងៃណានេះមិត្តភក្តិទៅនាំខ្ញុំទៅញ៉ាំមើលដេកខ្ញុំគេទៅហៅខ្ញុំទៅញ៉ាំមកកោសានមកចុំអានេះដល់គេចេញលុយប៉ុន្តែយើងមើលតម្លៃទៅចុំងប់អញ្ចឹងបងប្អូនឲ្យយល់ថាទឹកដោះគោយើងល្អពូអត់ខ្លាំងទេក្មេងត្រូវការខ្លាំងខ្ញុំបានត្រោះគូគុំក្មេងវាមានកើតដល់8ខែ6ខែមួយខែគឺខ្លាំងខុសគ្នាច្រើនដូចចាំ baby នៅក្នុងទីពេទ្យតែខ្ញុំធ្វើការ8ឆ្នាំកុមារដែលខ្ញុំចេះខំរលុយដូចក្នុងថ្ងៃសៅរ៍នេះចឹងដែរគឺតែ3រួយទៅទៅទីពេទ្យកុមារចឹងតែកើតអត់គ្រប់ខែខ្លះតែ4ខាំកន្លះបងប្អូនថា4ខាំ2ខ្លះកន្លះគីឡូខ្លះ1គីឡូកន្លះអូយអាណិតដូចកូនកណ្ដោដាក់លើដៃចឹងតែបងប្អូននិយាយប្រាប់ធំប៉ុន្តែចាំដល់ធម្មតាវិញទាំងអស់ប៉ុន្តែរូបមន្តតែចិញ្ចឹមពួកខ្ញុំធ្វើនៅហ្វាមស៊ីណាគឺថាឡាត់អនឡាញត្រូវមានសេលីញាមាន ហ្វូស្វ័រដូចតែខ្ញុំនិយាយមកយ៉ាងវីតាមីន A ប្រមាណម្ល៉េះយើងមើលទឹកដោះម្ដាយមានអីខ្លះយើងទៅពិភាក្សាអស់ហើយបើយើងធ្វើដូចចឹងហើយខ្លាញ់គឺជានិចអញ្ចឹងមកពួកបងប្អូនតែគេចិញ្ចឹមកុមារនៅក្នុងទី8ដែលកុមារកាត់អត់គ្រប់ខែមកឃើញទឹកអល្អល្អសស្គូណាអាស្កសស្គូនឹងគឺទឹកខ្លាញ់ហើយអាខ្លាញ់កណ្ដាលវាធ្វើឲ្យនេះទៅវាទៅជាដូចត្រោះគោត្រោះគោយើងអញ្ចឹងណាក្មេងតែញ៉ាំទៅតែក្អួតក្រេមកវិញណាឃើញទៅជាកកតាមពិតអសរនេះគឺខ្លាញ់ហ្នឹងបងប្អូនប្រាប់ឲ្យធំទៅចុះណាខ្លាញ់ទៅអ្នកណានិវះញ៉ាំអត់បានណាគេបញ្យោមហូបអាហារចិញ្ចឹមគឺខ្លាញ់នឹងអសរស្គូហ្នឹងអានេះប្រាប់មកបងប្អូនតាមត្រង់ចុះម្ល៉េះខាងនោះវាមានឈីច្រើនដល់ណាតែឈីណាល្អអានេះខ្ញុំបញ្យោបងប្អូនប្រហែលទៅនេះខ្លះចូលចិត្តឈីយើងមកយូរទៅចូលចិត្តណាខ្ញុំមកមុនដំបូងងប់ហើយ3ខែរត់ចេញទៅហូតែលមកមកហើយយកចុះបលឹមឡើងទៅបេះតែផ្លែឈើបាត់ហើយញ៉ាំអត់ចូលអាផាស្តាអង្ករលីងសោះគ្នាឲ្យញ៉ាំខ្ញុំចុះចំណងនេះគេអត់ចេះបំបាយឲ្យយើងណាគេយកអង្ករមកសោះទៅទឹកក្រៅហើយគេដាក់ឲ្យយើងញ៉ាំ My God អាឆៅមកណាដាក់ទៅផ្ទះពោះបងបងដូចស្គរចាយ៉ាំចឹងអាហ្នឹងទៅណាបើបន្ទោគេមានការណាស់បលឹមឡើងតបាត់បេះហើយជើងយប់ឡើងមករៀនអង់គ្លេសវិញទៅស្គមដូចស្វាយចឹងមានអីមានតែកាន់មានតែតាំងហ៊ុនគេលក់អណាតែចប់តាំងហ៊ុនបងប្អូនខ្ញុំតែធានាមកគេយកមកឲ្យទៅមានអំបិលមួយរីទៅនឹងតែ3ខែចេញតែ
អាឈីដែលល្អដែលមានជាតិអនឡាញហើយមិនសូវបញ្ហាមានឈីគេហៅបងប្អូនចុះឆេដាឈីឆ្ងាញ់អាហ្នឹងខ្ញុំលើកចេះញ៉ាំហើយប៉ិនមិនសូវហ៊ានញ៉ាំច្រើនពួកខ្លាចវាឡើងកាឡូខ្លាចវាកូឡេស្ត្រុលណាឆេដាឈីហ្នឹងអាម៉ូសារ៉ាឡាអាម៉ូសារ៉ាឡាអាសសដូចយើងនំអញ្ចឹងណានឹងអាឈីហ្នឹងទឹកដូចយើងនិយាយបងប្អូនកូនឡាកូនខ្លួនវាក្រែមកណាវាមិនសសអានេះគេដូចសសយកទៅឆ្ងាញ់ទុនទុនអត់ប្រៃអត់អីហ្មងអានេះឆ្ងាញ់អានេះទុនទុនហើយដូចនំប៉ាហើយមួយទៀតអាឈីច្រើនមុខទៀតណាបើយើងចាំតាឆេដាឈីមូសារ៉ាឈីរាគូដាឈីអានេះអមមានជាតិប្រូបាយទិកក្នុងហ្នឹងអានេះប្រាប់ដល់ណាគេសិក្សាទៅមានជាតិអាប្រូបាយទិកពួកគេប្រអាប់ណាអាឈីនឹងគេប្រអាប់ណាបងប្អូនមិនចាំមួយថ្ងៃប្រអាប់យូរថ្ងៃណាអាមួយទៀតមានអាមេរោគអាគេហៅ blue wine ឈីអានេះគេផ្សិតម្យ៉ាងដោះអញ្ចឹងឈីនឹងជួយឲ្យសិបរូបផ្សិតមានអីនៅក្នុងហ្នឹងណាបងប្អូនណាអាសាឡាមីជួយនេះមេរោគហ្នឹងបញ្ញាមិនដល់ជួនអីយើងប្រយ័ត្នតែមានភ័យពោះកុំញ៉ាំអាពោះផ្អាប់អសោះអាសាឡាមីអាហែមអាបេកិនអីព្រោះមេរោគជួយនេះវានៅក្នុងហ្នឹងអាអាការប្រេសឺវីទីសូឌៀមណៃត្រៃហ្នឹងវាតែញ៉ាំយូរអត់ល្អដល់ខ្លួនយើងពួកអាចមហារីតែជួនអីវាមិនមែនអាចសម្លាប់មេរោគបានទាំងអស់ទេអញ្ចឹងមិនដល់ជួនអីអ្នកមានផ្ទៃពោះអាចលូតកូនដោយសារមេរោគក្នុងអាអស់នោះជួនអីធ្វើឲ្យយើងមានបញ្ហាកូនច្រលៀតណានារីមានផ្ទៃពោះហ្នឹងគាត់ហាមតិចអារបស់ផ្អាប់ហ្នឹងកុំសូវញ៉ាំពេកប្រហុកក៏ដូចគ្នាកាពិក៏ដូចគ្នាផ្អកក៏ដូចគ្នាទៅផ្អាប់ហ្នឹងអស់ហ្នឹងព្រោះវាផ្អាប់បើផ្អាប់មានមេរោគល្អនេះក្នុងខ្ញុំនិយាយពីប្រូបាយទិកអត់ដែរផ្អាប់ជួយមេរោគអាក្រក់យើងចាប់តំណងអានេះខ្ញុំចង់ឲ្យបងប្អូនយល់ណាបងប្អូនលោកហើយការសិក្សាថាអូនៅទៀតហើយណាមិនមែនថា 100% ចាំមេពីបេគេប្រអាចណាបងមិនប្រហែលជាអាចណាបងប្អូនអាឈីដែលមានប្រអាចឆេដាឈីមូសារ៉ាឈីណាបើអត់សិនមានខ្លាញ់ច្រើនណាពួកវាមានប្រូបាយទិកនេះហាក់ដូចជាជួយបេះដូងយើងជួយឆ្អឹងឲ្យមកមួនឆ្អឹងមកមួនប្រកបខ្ញុំជម្រាបបងប្អូនមិនកាល់ស្យូមជាមួយនឹងស៊ីងជាមួយនឹង phosphorus ជាមួយនឹង K2 ហ៎អានឹងនេះជួយឆ្អឹងមាំបងប្អូនណាខេណាណាអានេះអានឹងបូនហៅត្រូវវិញយីត្រូវរបស់វាណាតែអារឿងជួយបេះដូងអានឹងខ្ញុំមិនទាន់ដឹងទេបើថាបូនហៅអានឹងប្រកបណាអាមួយទៀតមិនយីអានឹងយើងអត់ដែរស្គាល់តាំងពេអានឹងមិនដឹងអីខ្ញុំដែរមើលដែរបើខ្ញុំដឹងតាមស្ដីលើយើងយីជក់រវិញអាភិកូលយើងជក់ទៅសក់ជក់ស្បែកក្តោបជក់អីវិញណាអានឹងល្អណាបងប្អូនប៉ុន្តែយើងកុំធ្វើអ៊ីចេះខ្ញុំទៅតាមតាមដឹងណាយើងជក់របៀបបុរាណគាត់ថាយើងប្រើអំបិលទៅណាញីវាឲ្យសាច់រឹងនេះកុំឲ្យវាលួយថាបងប្អូនទៅតអត់ដាក់អំបិលវាលួយងាយតែបើធ្វើរបៀបខ្ញុំញ៉ាំតពីរថ្ងៃទៅព្រីមអត់ញ៉ាំព្រីមអាហ្នឹងកុំព្រួយលួយព្រោះយើងញ៉ាំពីរថ្ងៃយើងញ៉ាំអំបិលអាហ្នឹងអត់បានទុកយូរដែរទុកយូរបានអត់ទូទៅកកណាអានតែគេធ្វើផ្អាប់តាមបុរាណសុខយើងយើងញីអំបិលសិនណាហើយបានយើងដាក់ផ្អាប់វាតលទៅជូរខ្លួនឯងណាអាហ្នឹងល្អវិញអាហ្នឹងមានជាតិប្រូបាយទិកមានអីណាហើយវាមិនសូវមានចិត្តធម៌ពលមានធម៌ពលណាមានបើជាមួយទៅសក់ហ្នឹងឬស្បែកក្តោបហ្នឹងអត់មានធម៌ពលទេតែវាសម្បូរវីតាមីន K វាមានប្រូបាយទិកទៀតតែបើយើងជក់ដាក់ទឹកខ្មេះទៅវិញអត់អាប្រូបាយទិកអត់មានពួកវាជូរឯងបាត់ហើយអាប្រូបាយទិកវាមានការអាទឹកខ្មេះសម្រាប់អាមិនរោគនឹងអស់ហើយតែវាចូលមកវាងាប់អស់ហើយអញ្ចឹងមានពីរយ៉ាងរបស់ពលទៅជក់ទៅសក់ជក់ស្បែកក្តោបរបៀបបុរាណក៏ដាក់ទឹកខ្មេះបើខ្ញុំញ៉ាំតញ៉ាំខ្ញុំអត់គិតទេទឹកខ្មេះមួយស្ករមួយទឹកពីរដាក់ទៅកូរទៅលលាយទៅក្តៅកម្ដៅទៅពុះហើយឆ្អិនទុកត្រជាក់ចាក់ចូលហើយមួយបងចង់តែស្បៃក្តោបយកយើងនៅបេះបិទដាក់ហាលថ្ងៃស្បៃមិនបាច់ទេ
យកអាស្ពៃក្តោបយកទៅធ្វើជ្រូកហ្នឹងបងប្អូនអាស្ពៃធំធំហ្នឹងណាធៀងធំធំចាស់ចាស់ធ្វើចេះលឿនហ្នឹងញ៉ាំលឿនប៉ុន្តែវាអត់មានប្រមាណតិចនេះអានេះប្រកាសបងប្អូនធ្វើតាមទឹកមួយអត់ទឹកពីរស្ករមួយអំបិលមួយអត់ស្ករមួយទឹកខ្មេះមួយតែប៉ុណ្្នឹងឯងដាំមកពុះហើយព្រាមអនុសិទ្ធិមិនបាច់ទៅហាលថ្ងៃអីទេមិនបាច់ទៅញីញីអំបិលញីអីទេដាក់ឲ្យចូលក្នុងកែវហើយចាក់អានឹងទាំងក្តៅទៅវាស្លោកបាត់បងប្អូនតាពីពេលមកមួយតាវាចាក់តិចញ៉ាំទៅដូចបែបបាត់មកដូចបែបបាត់ប៉ុន្តែយើងដើម្បីសុខភាពល្អនេះណាខ្ញុំធ្វើទឹកហើយមកឆាំងធំមិនតាន់ជក់ឡើយខ្ញុំធ្វើជក់ជក់មរះជ្រក់អឺស្ដៅនិងជក់ការ៉ុតណាអញ្ចឹងថាមិនតាន់ធ្វើឡើយធ្វើទឹកហើយតែហាន់តិចទៅហើយយកនេះទៅហាន់បន្លែដាក់ជ្រក់អាបងប្អូនដឹងអានស្រួលណាខ្ញុំធ្វើតិចអានបោះណាដែលលួយដូចរបស់ទៀតប្រសើរយើងអត់ធ្វើដាក់ទឹកក្តៅបានវាលួយបាទស្ពៃដែលខ្ញុំនិយាយមិញណាចាក់វាទៅបានវាស្លោកតែយើងដាក់ទៅនេះវាក្រស្លោកពេកតទឹកក្តៅក្តៅអាទឹកខ្មៃអីបើខ្ញុំធ្វើចេះស្ករជាជាងដាក់មួយទឹកខ្មេះមួយខ្ញុំដាក់កន្លះវិញស្ករបើថាដាក់100មីលទឹកខ្មេះ200តែទឹក400បន្ថយកន្លះហើយបើអ្នកខ្លះព្រួយបារម្ភកាន់តែសុខភាពខ្លាចស្ករច្រើនទៀតដាក់ឲ្យ1/4ក៏បានដែរផ្អែមឡំឡំស៊ីសងដាក់យើងនេះយើងបង្រៀនវានេះតែបង្រៀនវាផ្អែមខ្លាំងវានៅតែជក់អញ្ចឹងដូចតែបង្អែមអញ្ចឹងតែបើផ្អែមមុតគឺមិនបានការទេអត់ឆ្ងាញ់ទេដល់តែធ្លាប់ខ្លាំងម្ល៉េះខ្ញុំក៏ធ្វើនំអីក៏ផ្អែមឡំឡំឯងហើយបើបន្លែមហូបអាហារវិញប្រៃឡំឡំឯងដោយអត់មានជាតិប្រៃអីបានអានោះវាធ្លាប់ដែរដល់ខ្ញុំលែងតែធ្លាប់ដែរតែដាក់ប្រៃដឹងដូចបាក់ញ៉ាំមិនទៅញ៉ាំបន្លែអីឆ្ងាញ់ដើម្បីប្រសាទវាដល់ប្រសាទវាល្អរវិញបងប្អូនជាយើងត្រឡប់ទៅផ្ទះគេគេញ៉ាំបន្លែទៅស្វាយស្រំគេញ៉ាំដល់វាប្រៃពេកយើងកំងបន្លែអីខ្លះមកបន្លែសោះបន្លែណាបងប្អូនញ៉ាំមកទៅអានេះទៅដូចជួយប្រសាទចិត្តបាល់វាអានេះចាប់លឹងតែខ្ញុំចេះធ្លីរឿងអត់បានការអានេះគឺទៅសក់ឬក៏ជក់អីអីណាហើយវាមានវីតាមីនកាទៀតហើយវាអត់មានកាឡូរីទេបងប្អូនលោកវាមានអីមានតែជាតិស្ករបន្តិចបើយើងដាក់ទៅខ្ញុំវិញយើងដាក់កាឡូរីគឺស្ករណាមួយភាគតែបងប្អូនអត់ដាក់ស្ករទេវាអត់អីដូចខ្ញុំនិយាយមិនចង់បានប្រវាយតិចក៏ដាក់ស្ករនឹងទឹកខ្មេះឲ្យវាជូរខ្លួនវាអានឹងគឺល្អគឺវាបានដូចអាគីមជីយើងគេថាឲ្យជូរខ្លួនវាអញ្ចឹងណាតែយើងដាក់ស្ករគឺបញ្ហាអាប្រូបាតិកនឹងវាអត់ល្អទេហើយទី2មើលថាដាក់ទឹកខ្មេះទីវាងាប់បាត់ហើយវាបានការទេបងប្អូនណាយើងមើលតែណាដែលតកតមហូបអាហារខ្មែរយើងខ្ញុំចង់គិតមើលណាម្ល៉េះតែអស់មកវាថាហាក់ដូចជាខ្ញុំសរុបទៅចុះអាប្រូបាតិកនឹងជួយច្រើនណាបងប្អូនជួយតាំងរំលាយអាហារជួយកុំឲ្យបាក់ទឹកចិត្ត depression ណាបងប្អូនគឺបាក់ទឹកចិត្តណាជួយអញ្ចឹងខ្ញុំចង់និយាយចង់បញ្ចប់ខ្ញុំនិយាយពីរឿងតំណាក់ដំណងគ្នាឡើយអានេះក៏និយាយជាសរុបណាហើយជួយឲ្យបេះដូងល្អបេះដូងល្អមិនព្រោះរបស់នោះសិតតែជាតិល្អតើវាជួយពវៀនយើងល្អតើវាតែចែកគ្នាជាមួយខួរក្បាលវាតកតងល្អវាតំណាក់ដំណងពវៀនយើងសុខភាពល្អតែសុខភាពល្អបេះដូងក៏ល្អដែរនេះនិយាយតំណាក់ដំណងគ្នាណាបងប្អូននិយាយតបឲ្យចង់ទៅចាស់ហើយប្រព័ន្ធការពារយើងខ្លាំងមិនសូវឈឺមិនសូវឈឺដូចជប៉ុនដូចកូរ៉េក៏មិនសូវដែរណាព្រោះវាស៊ីចូលសាត់ស៊ីអាគីមជីរបស់វាណាមិនតែប្រព័ន្ធការពារកាន់តែខ្លាំងបងប្អូនណាម្ល៉េះមានការសិក្សាថ្មីមួយទៀតថ្មីណាបងប្អូនមិនតន់នេះឡើយគេថាហាក់ដូចជាញ៉ាំអាប្រូបាយតិកច្រើនហាក់ដូចជាស្បែកយើងល្អមិនតន់ដែរបងប្អូនចាំមើលរីបន្តិចថាប្រូបាយតិកចេះតាមដានខ្លួនឯងមើលថតរូបពីថ្ងៃទី13ខែក្រោយមិនខែក្រោយ2ខែដូចថតដល់មួយឆ្នាំមើលតើស្បែកបដូរមិនខ្លះ
បាត់កុំញ៉ាំ collagen តែអញ្ចឹងជួយនេះវាច្រឡំនឹងអាណាមួយជួយស្បែកស្អាតណាបងប្អូនគេហាក់ដូចជាមានថា some evidence ណាបងប្អូនមិនមែនធម្មតាទេការសិក្សានេះហាក់ដូចជាធ្វើស្បែកស្អាតណា good looking skin ណាបងប្អូនអាយ៉ានិយាយចឹងជួយលុបថាបាច់ទៀតនិយាយលេងហើយមួយទៀតអាបោះបោះដែលយើងញ៉ាំផ្អាប់ហ្នឹងផ្អាប់មានពីរយ៉ាងដូចថាអាផ្អាប់មានរោគអាក្រក់កុំញ៉ាំមានដូចប្រហុកអកពីអាហ្នឹងភាកច្រើនវាទុកឲ្យត្រីស្អុយហើមហើយបានយកមកធ្វើប្រហុកហើយបើយើងដាក់អំបិលតែទឹកត្រីក៏ដូចគ្នាដែរប៉ុន្តែគាត់ថាទឹកត្រីគេសម្លាប់មេរោគអបរណ្ណាគេយកអត្តណក់វាមានជាតិ phosphorus មានជាតិអីណានេះជួយតែទឹកអំបិលទឹកប៉ប់នេះទឹកត្រីតែបងប្អូនមិនថាពវៀនមិនល្អចេះសារលីពវៀនទេទឹកត្រីយើងដាក់មកឆ្អិនទៅសំយោគមកប្រើណាបងប្អូនណាឥឡូវចប់អានឹងចោះហើយយើងបញ្ចូលរឿងអីបានអពុវត្តិជាមួយប្រព័ន្ធការពីយើងជួយគ្នាមកមិនចង់ចប់ឲ្យលឿនអស់អត់អីមកដល់កន្លែងឲ្យជឿយូយូខ្ញុំថយនៅតែមួយម៉ោងយូទៅកន្លះម៉ោងមកហើយតិចទៀតហើយម៉ោង8មកបងប្អូនថាឆាប់តកេងអីណាបងប្អូនខ្លាំងមកប្រាប់ដល់ប្រញាប់តកេងយូពេកបាននិយាយតិចទៀតហើយជាម៉ោង8ឬ7កន្លះតែ7កន្លះម៉ោង8ចប់បងប្អូនតែណាត់ទៅចោះណាទៅផាទីទៅរំរេចក៏បានដែរណាណាបងម្លោះអាប្រព័ន្ធការពីជាមួយនឹងអាប្រូបាយតិចនឹងវាមុខងាររបៀបម៉េចណាខ្ញុំនិយាយជាទូទៅប្របាក់យល់តិចបងប្អូនពួកនិយាយតាមជាសាស្ត្រប្របាក់អ៊ីនធើសម្រាយណាគេយល់ថាប្រូបាយតិចដែរមានរោគល្អណាហាក់ដូចជាមានតំណែងតំណងគ្រាមកនឹងជាមួយអ្នកណាជាមួយពវៀនយើងមកបងប្អូនគឺថាវាធ្វើឲ្យពវៀនយើងអាកោសិកាពវៀនយើងនេះនេះវាធ្វើឲ្យហាក់ដូចជាចែកគ្នាមកបងប្អូននិយាយយេសចំណាហើយក៏វាជួយអាមេរោគហ្នឹងវាជួយឲ្យពវៀនហ្នឹងមានអាកងតបយើងមកពវៀនហ្នឹងណាធ្វើហាក់ដូចជាមានកម្លាំងហើយចាំពាកវាវាបាក់ដែរវាថាជួយរំលឹកហើយឬក៏វាឲ្យបង្រៀនអាមេកងតបយើងមានកម្លាំងណាចាំ modulated ណាឲ្យអង្គអាប្រព័ន្ធការពារយើងឲ្យទៅជាអជីខ្លាំងហើយទីមួយឲ្យវាមានស្មារតីភាពគ្នាស្មារតីភាពមានថាខ្លួនយើងស្អីក៏ត្រូវស្មារតីភាពដែរបងប្អូនតាមស្មារតីភាពដូចកម្លាំងយើងទៅទៅ37អង្សាតែលើពី37អង្សាស្រួលតែទាបពេកក៏ល្អដែរតែចង់នៅតែ30អង្សាយើងខ្មោចបាត់ហើយអញ្ចឹងអានឹងតែស្អីស្អីសុខយើងដូចកុំព្យូទ័រខ្លួនមនុស្សដូចកុំព្យូទ័រទៅស្មារតីភាពជានិចអានឹងបើមេរោគនេះហាក់ដូចអាមេរោគល្អនេះហាក់ដូចជាធ្វើឲ្យប្រព័ន្ធការពារយើងដើរល្អដើរល្អមកយេស៊ូវស្ដាប់ទៅចុះ homeostasis ពីបងប្អូនក្មេងៗរៀនណា chemistry ឬ physics គេហៅ homeostasis ណាខ្ញុំមកជឿពីដើមម្ល៉េះជឿដល់គេនិយាយមុនបងមុនដំបូងមួយឆ្នាំមុនគេនិយាយពីបាច់ដល់ជឿដល់តែមើលសភើយើងអត់ចំអានេះដូចមែនតាហើយបងខ្ញុំមើលអាការបញ្យលអានេះហាក់ដូចជាត្រូវរបស់វាហ្មងណាបងអាណាទៅណាអាណាទៅណីអាណាហុយក៏ប្រព័ន្ធការពារយើងជាកើតមកវាមានអានឹងហ្មងបងប្អូនណាម៉ាក់ម្ដាយយើងដែលបំបោះដោះកូនល្អមិនជួយចិត្តថាបើយើងអាចបំបោះបានកូន8ខែទៅ6ខែល្អព្រោះម្ដាយបង្កើតប្រព័ន្ធការពារយើងបញ្ចូលទៅកូនយើងជានិច្ចចាំពីរៀករស់ទឹកដោះកូនម្ដាយអត់អីទឹកដោះម្ដាយអត់អីដោះកូនអត់បានណាអ្នកពេលនៅរៀករស់គេតាមដោះកូនជានិច្ចហាមជានិច្ចអីក៏អត់ឲ្យទឹកកើតទៅពីទឹកដោះម្ដាយជាមួយនឹងអារ៉ាស់កាស្ត្រូឡៃឬក្រេបឡៃអីនោះនេះបាទយើងបកមករឿងយើងទៅវិញហើយយើងទៅវិញគេថាមួយទៀតគេហាក់ដូចតែមានការគេហៅថាការជាក់ស្ដែងកាន់តែច្រើនទៀត growing evidence គេហៅថា probiotic មួយទៀតមិនត្រឹមប៉ុណ្្នឹងវាជួយសុខភាពល្អទៅទៀតហើយទៅទៀតមិនត្រឹមប៉ុណ្្នឹងទៀតខ្ញុំនិយាយពីរឿងជួយអានេះណាជួយអាប្រព័ន្ធការពារឲ្យខ្លាំងឲ្យបង្រៀនវាឲ្យនេះឲ្យនោះណាមានមុខងារច្រើនហើយណា
អានេះខ្ញុំមើលសភៅមួយខ្ញុំឲ្យបងប្អូនចង់មើលបងប្អូនទៅកាន National Library of Medicine NML ខ្ញុំមើលសភៅនេះហើយក្នុងនេះគេនិយាយតែពីកោសិកាមួយសែនគឺទេសនាប្តីខាងខាងពេទ្យនេះគឺសែន CEWS គេថាទេសនាប្តីកសែលហើយគឺសិក្សាច្រើនអ្នកសិក្សានឹងគឺចេញឆ្នាំដើមឆ្នាំនេះខែ1ដើមឆ្នាំនេះអូចាំគ្រប់ចាំសពចាំមុននិយាយច្រឡំខ្ញុំវិញខ្លួនខ្ញុំវិញមួយទៀតអានោះមួយរឿងផ្សេងមែនអានេះចាំទៅមួយឆ្នាំហើយណាគេហាក់ដូចជាឃើញថាអាប្រព័ន្ធការពារយើងនេះបាទជាមួយអាមេរោគប្រូបាយតិកណាវាហាក់ដូចជាមានគេហៅដាក់ថាម៉េចមេកានីសឹមគេថាវាមានការតំណាក់តំណងផ្នែកវិទ្យាសាស្ត្រណាជាមួយគ្នាបងប្អូនណាហើយធ្វើសុខភាពមើលល្អហើយមិនហើយសរុបទៅកាលអានេះខ្ញុំនិយាយសរុបលេងចឹងទេណាកាលខ្ញុំនៅពេទ្យសាលាដែរខាងគេថាចាំងវាងអឺខាង pharmacy នឹងក៏ឲ្យខ្ញុំទៅសេព្រោះនៅពេទ្យយ៉ាងលើយើងនៅទីពេទ្យអញ្ចឹងយើងត្រូវមានអសតការីម្នាក់ចំណាយពេលយើងនៅទីកាយធម្មតាពេលយើងមានពេលខ្លះគេឲ្យយើងទៅចំណាយពេលទៅសេអត្តបទថ្មីថ្មីដើម្បីឲ្យចែកចាយមកពេទ្យហ្មងទាំងបុគ្គលិកទាំង nurse ទាំង aid ទាំង doctor ទាំង specialist មើលហ្មងអាឡាថ្មីថ្មីអានឹងខ្ញុំចូលចិត្តខ្ញុំមើលតែនឹងហ្នឹងហងៃហើយខ្ញុំមើលវិញឆាយទេមកខ្ញុំអត់ហ៊ានបញ្យល់បងប្អូនមិញពិបាកយល់ណាអាការសិក្សានិយាយសោះកាត់មកគេហៅ abstract មក abstract មកគេចឹងខ្ញុំបញ្យល់មិញហើយអស់គឺថាហ្នឹងវាមានតំណែងដល់គេសរុបមកគេឃើញមែនដូចមានការឆ្លងឆ្លើយហ្នឹងដែលខ្ញុំដាក់ក្នុងហ្នឹងខ្ញុំដាក់ក្នុងអតិជនបទខ្ញុំថាអាប្រព័ន្ធការពារឆ្លងឆ្លើយគ្នាជាមួយនឹងអាពវៀនយើងអាមេរោគពវៀនជួយមួយគូក្បាលណាវាចឹងវាថា communicate ណា with ណា with ពវៀនយើងនេះខ្ញុំនិយាយពាក្យមកមកថាអាប្រព័ន្ធការពារយើងអាមេរោគវាឆ្លើយឆ្លងជាមួយពវៀនយើង human intestine អាពវៀនយើងហើយជាតិវាឆ្លងឆ្លើយអត់ឈប់ទេទៅគ្នាទៅមកទៅមកអត់ឈប់ទេនឹងគុំខ្លួនយើងហងថ្ងៃណាហើយវាធ្វើម៉េចអ្វីវាឲ្យនៅនឹងណូល្អសុខភាពយើងល្អណាហើយ immunogenicity អកតសៃសៃអកតប្រព័ន្ធការពារអញ្ចឹងចប់សរុបគឺថាអានេះអប្រវត្តិធ្វើសុខភាពយើងល្អមិនត្រឹមតែជួយពវៀនអីជួយតែអត់តែគួរក្បាលកុំបបាក់ចិត្តកុំបបាក់ទឹកចិត្តអានេះក្នុងការសិក្សាថ្មីថ្មីណាហើយកុំឲ្យយាសាឈឺសាអីទៀតហើយយើងបត់ជើងស្រួលតែដល់ខ្យល់ច្រើនពេកបងប្អូនហ្នឹងគេជំរុញតឡាក់ខ្ទឹមប្រាំងច្រើនខ្ទឹមសច្រើនជាតិស្ពុនធរហើយបើយើងដាក់ស្វាយក្តោបស្វាយខាត់ណាច្រើនវាប្រកលីច្រើនវាផោមច្រើនដែរអានឹងកំព្រួយផោមល្អទេអានឹងហើយជួយច្អល់ពួនតិចដែរអានឹងក៏ល្អដែរណាអានឹងឲ្យបងប្អូនដឹងកុំគិតណាខ្ញុំចាប់ប្រចាំតែមិនចោះណាកុំអីតទៅទៀតអញ្ចឹងវិញទៅខ្ញុំចង់តែមួយម៉ោងកន្លះម៉ោងថ្ងៃនេះតាមពិតឥឡូវមួយម៉ោងជាងមែនអត់អីយើងនឹងកាត់ឲ្យខ្លីមែនទេដើម្បីបងប្អូនអ៊ំអ៊ំក៏ឆ្លៀតមើលទេឥឡូវបងប្អូនចង់មើលមួយទៀតពួកនឹងយកដាក់ជូបយូរឆ្នាំហើយតែខ្ញុំមិនដែរបានប្រាប់ណាគេហៅថាគេហៅ success review មិនស្អីអង្គទៀតណាអានេះគឺថាខ្មែរយើងសុខថ្ងៃមានដល់សុខខ្មែរក្តីនៅនេះក្តីចូលចិត្ត reveal ណាចូលចិត្តតែបង្ហាញទៅឲ្យគេឯងគេផ្សេងចាំមិនទៅយកលុយពីគេតែខ្ជិលនោះគ្មានពេលណាទៅទាលុយពួកវាមានមែនពួកវាយកខ្ញុំវិញចឹងសំណួរអីទៅវាយកមកកង់ចឹងទៅវាផ្សាយពាណិជ្ជកម្មផ្សិនហើយបានយើងមើលណាព្រោះហើយវាផ្សាយពាណិជ្ជកម្មទៀតអាផ្សាយពាណិជ្ជកម្មពួកវាបានលុយប៉ុន្តែវាអរគុណយើងដែរបងប្អូនទៅ YouTube មើលក្នុងដាក់នេះ success review នឹងមានន័យថាការជោគជ័យនឹងតែគេមើលទៅឃើញតែអត្តបទនឹងមានន័យមានត្រឹមត្រូវនឹងគេយកដាក់មកហងវែងគាត់មើលមិនសមវិញគាត់មកបង្ហាញខ្ញុំចាងប់អើយគាត់បង្ហាញខ្ញុំបាត់ដងខ្ញុំរីភ្លេចហើយពូននេះបន្តែគាត់ប្រាប់ខ្ញុំដែរថា
មើលក្នុងអា YouTube ពិសេសរីវាទៅឃើញមកហើយខ្ញុំពិតអាពាក្យនឹងយូរឆ្នាំទៅណាបានមួយឆ្នាំពីរហ្នឹងតែមកគាត់មកមកគេបង្ហាញខ្ញុំសុំឲ្យទៅវ៉ាវឃើញខ្ញុំមកមកចេះតែខ្ញុំមកប៉ុននិយាយកាត់កាត់អីនេះដែរលើប្រធានបတ်យកនេះមកម៉ោងជាងវាកាត់ទេទីទីទីយើងមើលចង់មើលមកមើលមកថាប្រធានបတ်ខ្ញុំនេះតាមកបើនិយាយ2 3 4ម៉ោងតែ2 3ថ្ងៃមកអស់វាកាត់តិចទៅវានិយាយផ្សាយពាណិជ្ជកម្មវាហើយបានចាប់និយាយគឺឃើញខ្ញុំនិយាយនិយាយថាជា5នាទីអីឈប់ទៀតហើយផ្សាយពាណិជ្ជកម្មខ្ញុំចង់ដឹងខ្ញុំស្មានណាខ្ញុំចង់មើលខ្លួនឯងសោះអត់ហ៊ានមើលខ្លួនឯងខ្លាចគេលក់វាខ្មាស់គេហ្នឹងខ្មាស់ខ្លួនឯងណាបាទអានឹងមួយទៀតបងប្អូនចឹងមើលជិះសក់បាយមួយណាអូខ្ញុំមើល YouTube ណាមិនដឹងមិនដឹងថា YouTube បងប្អូនយកតដាក់យូរណាស់ហើយណាណានឹងមួយបាទទីពីរទៀតណាខ្លះមកថាអូខ្ញុំឃើញដាក់នៅ VOA Voice of America ខ្ញុំណាស់ដឹងផងគេប្រាប់ខ្ញុំចេះថាខ្ញុំឃើញនៅ VOA ចេះយេយេខ្ញុំមិនអត់ដឹងអ្នកស្រុកខ្មែរមកណាបាទនៅអាស៊ីអូខាងខ្ញុំលឿនលឿនចេះសុំពីខ្ញុំពីម្ដងដែរពីការជីវិតរបស់ខ្ញុំណាហើយលើក៏ចង់សុំចឹងមួយខែម្ដងបើបងប្អូននៅជុំវិញពិភពលោកពីអាមេរិក Washington DC គេសុំពីខ្ញុំមួយខែម្ដងអំពីសុខភាពឯងខ្ញុំប្រាប់តែខ្ញុំយោបាយខ្ញុំល្ងិតឈឹងដូចមានខ្វាក់ឯងកំសួរខ្ញុំម្ល៉េះគេនឹងសុំឲ្យខ្ញុំមួយខែម្ដងនិយាយតែពីនីតិសុខភាពសម្រាប់បងប្អូនខ្មែរយើងសុខខ្មែរនៅជុំវិញពិភពលោកដូចខ្ញុំធ្វើថ្ងៃនេះចឹងដូចគ្នាបាត់ណាបងប្អូនណាដូចគ្នាបែបគេថាសម្រាប់បងប្អូនដឹងអំពីសុខភាពយើងមិនត្រឹមនេះអ្នកសុខខ្មែរក៏ឃើញអាមេរិកក៏ឃើញអាឡម៉ង់ក៏ឃើញស៊ីសក៏ឃើញអីនោះណាដូចគ្នានេះប៉ុណ្ណោះគេប្រើរបស់គេខាងពី Washington DC ជាផ្សាយទៅតែខ្ញុំផ្សាយពីម៉ែបិនទីកន្លែងនេះទីកន្លែងផ្ទះខ្ញុំហ្នឹងអានេះមិនមែនជាការដែលគេហៅថាអាជីពរបស់ខ្ញុំអានេះគាត់ចង់ឲ្យបងប្អូនយល់អំពីសុខភាពទៅមានបញ្ហាយើងទៅបញ្ជាក់មើលតាន់ពេលវេលាឬស្អីតែយើងដឹងមុនគឺយើងរត់ខ្លួនណាចេះបងប្អូនយើងអត់យល់រោគសញ្ញាច្រើនណាស់ដែលអត់មានរោគសញ្ញាទេតែតែដឹងចប់ដឹងចប់អានេះខ្ញុំនិយាយដាក់ដែរដល់ច្រើនគ្នាណាដឹងចប់មកហើយពវៀនធំនេះមួយណាកាំងបេដូងនេះ2 stroke អាចសៃកូបាននេះ3ទឹកនោមផ្អែមនេះ4ដាក់ឡើងឡើយអត់មានរោគសញ្ញាតែរោគសញ្ញាចប់